ម្រើនពោញោមម្រើនពោញោម2 3នាក់4 5នាក់ដែលចូលរួមមើលនមស្ការលោកម្ចាស់ផងដែលកំពុងចូលរួមមើលសុខសប្បាយអត់ញោមថ្ងៃនេះថ្ងៃពិសេសណាថ្ងៃពិសេសរបស់អ្នកដែលយល់ថាពិសេសប៉ុន្តែជាថ្ងៃធម្មតាសម្រាប់អ្នកដែលมันបានខ្វល់ថាវាពិសេសនៅលើโลกនឹងមានថ្ងៃណាពិសេសថ្ងៃណាមិនពិសេសអត់នោះសម្រាប់ការសង្កត់របស់ញោមណាខ្លះគាត់ថាថ្ងៃកើតរបស់គាត់ជាថ្ងៃពិសេសក្រៅពីនឹងអត់ពិសេសណាខ្លះទៀតថាមិនមែនថ្ងៃកើតទេប៉ុន្តែថ្ងៃដែលទទួលបានភាពជោគជ័យទាំងអស់ថ្ងៃណាដែលខ្លួនឯងសមប្រកបក្នុងការរកស៊ីសមប្រកបនឹងគូស្វាមីភរិយាថ្ងៃបានកូនអានឹងថ្ងៃពិសេសអ្នកខ្លះថាថ្ងៃត្រូវរង្វាន់ត្រូវឆ្នោតត្រូវសំណាងអានឹងថ្ងៃពិសេសអ្នកខ្លះធ្លាប់បាត់បង់នៅអ្វីដែលខ្លួនឯងស្រឡាញ់ខ្លាំងដល់ពេលត្រឡប់បានវិញថ្ងៃហ្នឹងក៏ជាថ្ងៃពិសេសអ្នកដែលឈឺមិនជាសោះឈឺនោះនិយាយពីឈឺ10 20ឆ្នាំរៀងរៃសប្បុរសឆ្នាំបានមកជាម្ដងថ្ងៃហ្នឹងជាថ្ងៃពិសេសអ្នកដែលផ្លាស់ប្ដូរជីវិតពីដើមឡើយសេពគប់មិត្តខុសកើតជាក្មេងស្ទាវលួចឆក់ទ្រពប្លន់គេគេចាប់ដាក់គុកចេញពីគុកវិញថ្ងៃហ្នឹងជាថ្ងៃពិសេសគ្រោះថ្នាក់មានបញ្ហាអន្តរាយស្ទើរនឹងបាត់ជីវិតបានគេជួយជ្រោងគេអីវិញថ្ងៃហ្នឹងថ្ងៃពិសេសពីដើមឡើយមានសង្គ្រាមរស់នៅក្នុងសង្គ្រាមលំបាកណាដល់ពេលផុតសង្គ្រាមថ្ងៃហ្នឹងក៏ជាថ្ងៃពិសេសធ្វើការ24ម៉ោងមួយឆ្នាំទល់មួយឆ្នាំដែលបានសម្រាកសោះដល់ថ្ងៃបុណ្យជាតិម្ដងគេឲ្យសម្រាកពីរថ្ងៃថ្ងៃនេះជាថ្ងៃពិសេសព្រោះនៅតែឯងធ្វើការតឯងដេកតឯងដើរតឯងពិបាកសពគ្រប់ថ្ងៃណាបានជួបជុំមិត្តភក្តិផឹកស៊ីម្ដងថ្ងៃនេះជាថ្ងៃពិសេសខ្ញុំគិតថាម៉េចថ្ងៃពិសេសតាមពិតទៅការតែងពីការសម្គាល់តើបើនៅក្នុងគោលការណ៍របស់ពុទ្ធសាសនាលោកអត់បាននិយាយពីរឿងថ្ងៃខែថាជាថ្ងៃពិសេសទេប៉ុន្តែលោកនិយាយថាទង្វើដែលធ្វើក្នុងថ្ងៃនោះវាពិសេសអញ្ចឹងខ្ញុំទង្វើដែលធ្វើក្នុងថ្ងៃនោះវាពិសេសវានាំឲ្យថ្ងៃខែហ្នឹងក៏ទៅជាថ្ងៃពិសេសដែរអាហ្នឹងនិយាយពីធម៌ព្រះប៉ុន្តែទៅតាមគំនិតរបស់គ្រូកំណត់របស់អ្នកប្រាជ្ញផ្សេងផ្សេងដែលគេអ្នកចេះអ្នកដឹងណារបស់សាស្ត្រាផ្សេងផ្សេងមានអ្នកខ្លះគេនិយាយពីរឿងថ្ងៃថ្ងៃជាថ្ងៃពិសេសគេកំណត់យកថ្ងៃតែម្ដងមិនដឹងថាថ្ងៃនោះកាត់អីទេប៉ុន្តែថ្ងៃនោះគឺពិសេសទុកមុនមកដូចជាការកំណត់ចូលឆ្នាំចូលឆ្នាំខ្មែរចូលឆ្នាំចិនអីចឹងចឹងណាតាក់ទងនឹងផ្កាយតារាសាស្ត្រតាក់ទងនឹងរដូវតាក់ទងនឹងពេលវេលាតាក់ទងនឹងឆ្នាំតាក់ទងនឹងហេតុការណ៍តាក់ទងនឹងព្រឹត្តិការណ៍អីមួយ
ពួកគេចាត់ទុកថាថ្ងៃនោះថ្ងៃពិសេសថាលើអាត្មាមិននិយាយអានសាច់តែរឿងការយល់របស់គេប៉ុន្តែចង់និយាយថាសម្រាប់ញោមជាពុទ្ធសាសនិកឲ្យបានដឹងថាថ្ងៃពិសេសនេះជាថ្ងៃដូចម្តេចនៅក្នុងពុទ្ធសាសនាណាគឺថ្ងៃដែលទង្វើរបស់មនុស្សដែលរស់នៅនោះវាពិសេសវាធ្វើឲ្យថ្ងៃនោះពិសេសតាមនឹងផងសម្រាប់ប្រសាមពុទ្ធព្រះអង្គនិយាយអញ្ចេះព្រះអង្គនិយាយថាពេលណាដែលយើងមានគំនិតល្អគំនិតកើតហើយនឹងជាគំនិតដែលនាំឲ្យខ្លួនបានសុខជាគំនិតដែលនាំឲ្យគេនឹងបានសុខផងដល់ពេលអញ្ចឹងទង្វើតាមកាយតាមវាចារបស់យើងនឹងដែលធ្វើទៅតាមចិត្តនឹងវាធ្វើឲ្យពេលវេលាថ្ងៃនោះវាទៅជាថ្ងៃពិសេសទៅខ្ញុំដែលលើកលោកសោធរដែរលើកលោកញោមចំណាំតាមុនលោកទៅបន់ឡើងផ្ទះឡើងអីណាជួបលោកពេលណាដែលលោកតាមចំណាំសោតយន្តតោណាតាមពិតទៅអធរហ្នឹងមិនមែនធរសម្រាប់ស្រោចស្រពទេធរយន្តតោប៉ះអ្នកភ្នំពេញចូលចិត្តរឿងយន្តតោរឿងអីហ្នឹងអ្នកស្រែក៏ដូចតែគ្នាដែរឲ្យតែគាត់និមន្តលោកទៅព្រាមតាំងរកទឹកផ្ដិលមករកទឹកផ្ដិលមកមកមិនថែទឹកអបថែធូបថែទៀនកោអ្នកណាគេនិយមជ្រុលក៏មានផ្កានៅក្នុងនងផងទៅបដែតនៅជាមួយទឹកគ្រប់ហើយមានផ្កាសម្រាប់បាច់ផ្ទាល់ទៀតមានតង្គោក្របទៅផងស្គរក្របអាស៊ីយើងស៊ីផ្លែឈើស្គរក្របពួកគាត់ដាក់ក្នុងចានយល់ថាពេលដែលលោកបាច់ឲ្យទៅនោះវាចេញពីលោកអញ្ចឹងព្រោះគាត់ជានាំមកនូវភាពពិសេសសេរីសួស្តីដល់គាត់ណាម្យ៉ាងទៅការបានស្ដាប់នៅជាយន្តតោនឹងទៅអាចថានាំនៅភាពពិសេសត្រជាក់ត្រជុំដល់គាត់អីចឹងវានៅតែនៅក្នុងវានៅក្នុងការយល់គ្រប់តាមពិតទៅធម៌នឹងជាធម៌សូត្រឲ្យស្ដាប់ហើយយល់បន្ទាប់ពីយល់ហើយយកទៅបដិបត្តិទៅទៅវិការសេរីនៅក្នុងជាយន្តតោលោកនិយាយខាងចុងបង្ហើយនោះថាម៉េចថ្ងៃណាដែលចិត្តរបស់អ្នកជាមនោសច្ចរិតនៅក្នុងថ្ងៃនោះពេលវេលានោះយាមនោះខណៈនោះថ្ងៃខែនោះទើបវារាប់ថាល្អអញ្ចឹងខ្ញុំកាយវិការរបស់អ្នកក្នុងថ្ងៃនោះបានហៅថាល្អបើចិត្តអ្នកល្អហើយពេលវេលានៅថ្ងៃនោះបានហៅថាល្អអត់កំណត់ទេខ្ញុំដល់ពេលអញ្ចឹងត្រង់កន្លែងនឹងមួយរាល់តែយើងចាប់ក្នុងចំណុចនឹងមួយយើងអាចនិយាយបានថាការធ្វើបុណ្យណានៅក្នុងពុទ្ធសាសនានេះតាមមេរៀនព្រះគឺគ្មានកំណត់ពេលវេលាទេគ្មានថ្ងៃគ្មានខែគ្មានឆ្នាំគ្មានរដូវទេនិយាយតែពីរឿងថាតើក្នុងថ្ងៃនោះអ្នកឯងនឹងគិតអីបើកំណត់នឹងវាជាកំណត់នាំមកនៅបុណ្យកុសលកំណត់កើតប្រយោជន៍ទេអាថ្ងៃនោះហើយជាថ្ងៃល្អផ្ទុយវិញព្រះអង្គមាននិយាយចេះព្រះអង្គមាននិយាយរឿងចេះវិញព្រះអង្គនិយាយជាគាថាណាព្រះអង្គសម្ដែងជាគាថាមួយព្រះអង្គថាពេលដែលមនុស្សល្ងងដោយច្រើននឹងជាប់ដោយថ្ងៃដោយខែអាឡ័យតែកំពុងគិតចឹងណាអ្នកខាត់តាំងបដិមានិនតាំងចង់និយាយថាអាឡ័យតែគិតអាឡ័យតែរវល់រំពឹងថាថ្ងៃនេះថ្ងៃល្អថ្ងៃនេះមិនល្អថ្ងៃនោះថ្ងៃល្អថ្ងៃនោះមិនល្អអញ្ចឹងត្រួតមើលកម្ពីត្រួតមើលថ្ងៃខែត្រួតមើលកាយត្រួតមើលអីចឹងច្រើនអាឡ័យតែរវល់រឿងហ្នឹងក្នុងគណៈហ្នឹងប្រយោជន៍តែអាចនឹងធ្វើបានវាក៏ឡងបាត់ទៅវាថាវាស៊ីពេលព្រោះមនុស្សរួមបានយូរឯងឧទោសខ្ញុំគិតថាមិនអាចមួយខែទៀតថ្ងៃទីប្រហែលជាថ្ងៃល្អដល់ពេលអញ្ចឹងអាមុននឹងដល់ថ្ងៃហ្នឹងយកធ្វើអីទេមែនទេព្រោះវាមិនមែនជាថ្ងៃល្អយើងអត់ប្រើរូបកិច្ចហ្នឹងទេយើងតែចាំធ្វើថ្ងៃនោះតែចាំដល់10 20ថ្ងៃខាងមុខដល់ពេលយើងទៅចាំដល់10 20ថ្ងៃខាងមុខមានន័យថាម៉េចយើងប្រហែលចំពោះពេលវេលាឲ្យវាទៅទៅទេទៅទេអញ្ចឹងណាបងសម្ដែងថាពេលណាដែលមនុស្សល្ងងគិតថា
ពេលវេលាថ្ងៃខែរដូវឆ្នាំកាលនេះនោះនឹងជារឿងល្អពួកគេនឹងប្រហែលជាមួយពេលវេលាដែលមិនទាន់មកដល់អញ្ចឹងវាប្រឡងទៅបាត់អញ្ចឹងហើយបងសំដែងថាម៉េចទៀតបងសំដែងថាអ្នកខាត់តាំងបដិមានេតាំងអត្ថោពីអលង្ឧបាយកាអត្ថោថាសណខាត់តាំងកង្ករេសន្តិតរកាលោកនិយាយថាបើតាមពិតទៅពាក្យថាអ្នកខាត់តរិកពាក្យថាមង្គលពាក្យថាសេរីពាក្យថាលៀបពាក្យថាសំណាងពាក្យថាជោគជ័យពាក្យថាស្អីដែលយើងចំណាំតពូលថាវាល្អវាល្អហ្នឹងណាអានោះវាតកតោងនឹងទៅធ្វើនោះទេអញ្ចឹងណាអាទាំងធ្វើដែលយើងធ្វើទៅហើយវាបានសក់ដល់យើងមែនអានោះហើយហើយថាអ្នកខាត់តរិកនោះប៉ុន្តែមនុស្សមិនយល់យ៉ាងទេមនុស្សដល់ច្រើនយល់ថាអ្នកខាត់តរិកគឺជាប់ដែលអ្វីដែលក្រៅពីការធ្វើរបស់ខ្លួនលោកដល់អ្នកខ្លះទៀតគាត់មិនបានសិក្សាពុទ្ធដីកាកន្លែងហ្នឹងគាត់យល់ច្រឡំគាត់បានយកទៅពយល់គេឯងតាមស្រុកតាមភូមិមានទៅនិយាយថាប្រពន្ធបានប្រាប់ថាថ្ងៃនេះជាថ្ងៃល្អថ្ងៃនេះត្រូវធ្វើបន់ថ្ងៃនេះជាថ្ងៃសួស្តីសេរីថ្ងៃនេះបានបន់ច្រើនថ្ងៃនេះបានបន់តិចវាទៅជាយ៉ាងវិញអាហ្នឹងឈ្មោះថាកាច់មូលពុទ្ធដីកាកាច់មូលមេរៀនព្រះដោយភាពល្ងងមិនមែនដោយចេតនាទេជាស្រ័យតិចមកចង់និយាយញោមយល់ញ៉ែសម្រាប់អ្នកខ្លះណាបើទោះបីគាត់បដិញ្ញាខ្លួនជាពុទ្ធសាសនិកប៉ុន្តែពួកគាត់យល់ខុសគាត់បានដើរទៅប្រាប់គេប្រាប់ឯងថាបុណ្យកុសលសេរីសុខស្ដីនឹងជាប់ដោយពេលវេលាកុំថាឡើយដល់កុហកសំបីទៅលោកសងខ្លះក៏អញ្ចឹងដែរទៅនិយាយប្រាប់អ្នកស្រុកថាថ្ងៃនេះបានបុណ្យច្រើនថ្ងៃនេះបានបុណ្យតិចថ្ងៃនេះថ្ងៃពិសេសថ្ងៃនេះជាថ្ងៃដែលមិនពិសេសទេថ្ងៃនេះគ្រាន់បើជាថ្ងៃនេះយកទៅនិយាយអញ្ចឹងចាត់ទុកថ្ងៃខែពេលវេលាការកំណត់នេះនឹងថាជាមង្គលថាជារឿងល្អបើបើតាមគោលការណ៍របស់ព្រះព្រះអង្គថាអ្នកខាត់ធរិកនឹងវាមានអារឿងល្អល្អនឹងវាមានមែនប៉ុន្តែតើវាជាអ្វីវាគឺជាទង្វើដែលអ្នកឯងធ្វើទៅនឹងបានប្រយោជន៍អានោះមិនហៅថាល្អពេលណាដែលអ្នកធ្វើទង្វើឲ្យកើតចេញជាប្រយោជន៍ប្រយោជន៍ដល់គេណាព្រោះកាលណាយើងធ្វើប្រយោជន៍ដល់គេទៅប្រយោជន៍នឹងវាជះមកយើងវិញដែរអានងហើយដែលព្រះហៅថាអ្នកខាត់តរិកខ្ញុំដែលលើភាសាអ្នកខាត់តរិកនេះអញ្ចឹងណានិស័យអំពីការយល់របស់យើងនៅក្នុងថ្ងៃនេះអាត្មាប្រារព្ធឆ្លើយសំណួរញោមប្រុសដែលគាត់សួរពីយុមិញបើតែជាខាងដើមហ្នឹងនិយាយឲ្យញោមបានស្ដាប់បន្តិចរឿងថ្ងៃរឿងខែហ្នឹងពូចូលឆ្នាំចិនមែនទេញោមចូលឆ្នាំចិនអើធ្វើម៉េចទេហ្នឹងតាមជំនឿរបស់ខ្ញុំខ្ញុំគិតថាបានប្រយោជន៍ដូចថាខ្ញុំធ្វើអញ្ចឹងទៅវាបានសេរីសុខស្ដីអញ្ចឹងណាបើតាមពិតទៅពួកជនជាតិចិនគេចម្រើនរុងរឿងផ្នែកការរកស៊ីហ្នឹងវាមិនតាក់ទងឬការសែននេះតាក់ទងឬកំណត់របស់ពួកគេដែលយើងមើលឃើញច្បាស់ច្បាស់ណាជនជាតិចិនគាត់ប្រកែគាត់ប្រកែការសំអញ្ចឹងប្រកែសំមិនដូចខ្មែរយើងទេពេលណាដែលត្រូវចាយធំធំប៉ុន្តែពេលដែលត្រូវសំគឺសំហ្មងស្ពត់មិនដូចខ្មែរយើងដោយច្រើនចាយវាយគេហៅថាជួអាចធំជាងការរោណាអាចធំជាងខ្លួនពីខ្មែរយើងគេនិយាយចំអកអញ្ចឹងឃើញដំរីជុះតាមដំរីយើងជុះតាមដំរីពេញត្រូវបើយើងក្តល់កលាតណាយើងក្តល់កលាតធ្វើមាត់យើងស៊ីបានប៉ុណ្ណាធម្មតាក្តល់កលាតខ្ញុំវាដៃស៊ីបានប៉ុណ្ណាវាមាត់វាតូចដល់ពេលមាត់វាតូច
វាត្រូវជុះតូចបានវាសមប្រមាណប៉ុន្តែពេលវាព្យាយាមជុះធំវាមិនសមនឹងការប្រមូលការរបស់យើងបានតិចប៉ុន្តែការចំណាយរបស់យើងវាខ្ជះខ្ជាយទៅធ្វើខ្លួនដូចដំរីយ៉ាងម៉េចដំរីវាជុះមកធំជាងខ្លួនយើងទៀតគាត់អាចដំរីមួយវាធំជាងកាឡាទៅទៀត2-3ដងធំជាងកដលកាឡា4-5ដងប៉ុន្តែយើងមើលមាត់របស់វាមើលតាដំរីវាស៊ីម្ដងប្រមាណពេលវាបោចស៊ីវាស៊ីបានច្រើនដល់ពេលយើងអាចវាធំវាត្រូវហើយជួនជាតិទៀតគេប៉ិនសំដល់ពេលគេមានលុយច្រើនគេចំណាយម្ដងវាគ្មានអីចម្លែកដែលគេហ៊ានចាយធំណាព្រោះគេបកកែសំគេបកកែដល់ដែរអញ្ចឹងវាសំអតចរិតរបស់ជនជាតិចិនទេញោមអាត្មានិយាយតិចចុះញោមដែលជាជនជាតិចិនញោមដែលខ្សែចិនរកស៊ីមានបានប្រហែលជាយល់ល្អនឹងច្បាស់តាមពិតទៅពួកគេចម្រើនរុងរឿងដោយទ្រព្យសម្បត្តិអាត្មាបាននិយាយរឿងសដានចិត្តល្អក្រៃទេមកនិយាយពីថាពួកគេសបោដោយលុយដោយកាក់សេដ្ឋកិច្ចធូរណាព្រោះចិនបកកែរកស៊ីវាមកអំពីអតចរិតពួកគេគេប៉ិនសំមិនខ្ជិលច្អូសស្ទុះស្ទាគំនិតលះបកកែឆ្លិចឆ្លៀតបកកែប៉ិនលើកប៉ិនដាក់ញោមចំណាំមើលខ្មែរយើងទៅលក់ដូរជាចិនចិនគេបកកែជាងបកកែតាក់ម៉ូជាងបកកែដាក់ទំនិញជាងបកកែរទីផ្សារជាងបកកែរាក់តាក់បកកាយយកចិត្តអីចឹងណាអាត្រង់ចំណុចអស់ហ្នឹងដែរវាបោកបញ្ចោនេះទៅវាធ្វើពួកគេមានបានអាត្មាអត់និយាយថាគេល្អឬអក្រក់អីទេនិយាយថាមកពីអាមិញមិញហ្នឹងណាអស់ហ្នឹងបានធ្វើឲ្យជនជាតិចិនហ្នឹងពួកគាត់រកស៊ីធូរមានបានជាខ្មែរយើងប៉ុន្តែមិនមែនមករឿងសែនទេរឿងសែនរបស់ខ្មែររឿងសែនរបស់ចិននេះមានប្រយោជន៍ស្អីទេក្នុងការរកស៊ីអត់ជាប់ជាប្រយោជន៍ដល់ការរកស៊ីអីទេវាអាចមានប្រយោជន៍នឹងរឿងផ្សេងណាញោមអាចមានប្រយោជន៍នឹងរឿងផ្សេងសែនខ្មែរសែនចិនបនត្រនរបស់ខ្មែរបនត្រនរបស់ចិននេះណាអត់មានជាប់ដោយប្រយោជន៍ក្នុងការរកស៊ីទេអត់ចាញ់ជាប្រយោជន៍ដល់ការរកស៊ីទេអត់សោះបងប៉ុន្តែនឹងមានប្រយោជន៍ទៅក្នុងរឿងផ្សេងឧទាហរណ៍ចិនបើទោះជាគាត់ទៅក្នុងទីណាក៏ដោយគាត់មានទំនៀមការសែនដូនតារបស់គាត់ហ្នឹងជាវប្បធម៌របស់ពួកគេព្រោះថាគេទៅនៅក្នុងទីណាទោះបីមានគ្នាដល់20នាក់ក៏ដោយចិនមិនដែរចោលសែននេះដល់ពេលការសែនដូនតារបស់គេនឹងវាជាអត្តសញ្ញាណរបស់ជនជាតិមួយក្រុមដែលពួកគេទៅក្នុងទីណាគេប្រកាសគេយកអត្តសញ្ញាណគ្រឿងសម្គាល់របស់ខ្លួននឹងប្រកាសប្រាប់គេប្រាប់ឯងថាអត្តសញ្ញាណនឹងបើសិនបើយើងកាន់វាបានជាប់អោវាជួយរក្សាពូជពងរបស់យើងវាជួយរក្សាពូជពងរបស់អ្នកកាន់បានល្អនឹងកុំឲ្យបាត់បង់ពួកកណាពូជសាសមួយមានអត្តសញ្ញាណច្បាស់លាស់គ្មានណាមួយហ៊ានពៀនទេខ្ញុំមានណាមួយហ៊ានពៀនទេវាពិបាកក្នុងការបំពៀនយើងទៅបំបត្តិគេមិនចឹងតែគាត់នៅច្រើនតិចនៅនេះគាត់ថាភូមិក្នុងស្រុកគាត់គាត់ទៅនៅកន្លែងណាគាត់មានគ្នាច្រើនគាត់មានកម្លាំងតបគាត់មានសេដ្ឋកិច្ចធូរគាត់ថានឹងរបស់គាត់កន្លែងគាត់គាត់នៅនឹងអីហ្នឹងយើងទៅធ្វើមិនអត្តសញ្ញាណរបស់ពួកគេនោះណាវប្បធម៌របស់ពួកគេនឹងជួយពួកគេឲ្យរសារពូជពងគេបានយូរឲ្យមានឥទ្ធិពលវាយ៉ាប់តារឿងពូជសាសដែលមានអត្តសញ្ញាណច្បាស់លាស់តាភាសាមិនដឹងជាអណានៃខ្មែរយើងនិយាយនេះតិចទេនោះតិចចាប់ផ្ដើមណាអសរខ្មែរល្អទៅចាស់ទៅចောင်းនោះអត់នោះនិយាយទៅសេបន្តិចអីបន្តិចតនេះតនោះដល់ពេលវប្បធម៌របស់ខ្លួនអត់ចេះទេតឡឹងមើលវប្បធម៌របស់ដូនតារបស់ខ្លួនរកតម្លៃឃើញសោះអារម្មណ៍ជ្រៀងរបស់គេឃើញអាត្រង់វប្បធម៌របស់ឯងមើលឃើញនឹងមានតម្លៃត្រង់ណាទីយកច្បិចតនេះបន្តិចខែបន្តិចសៀមបន្តិចយួនបន្តិចចិនបន្តិចរបស់ខ្មែរលីឡំបន្តិចបកកើតខ្លួនឯងបន្តិចដល់ពេលមានអត្តសញ្ញាណច្បាស់លាស់អត់មានគ្រឿងសម្គាល់ច្បាស់លាស់
ជាពូជសាសដែលមានប្រជាជនតិចផងកម្លាំងសេដ្ឋកិច្ចតិចផងសន្តិសុខតូចផងឧទាហរណ៍ជាការឧទាហរណ៍ថាថ្ងៃណាមួយមានពូជសាសផ្សេងដែលគេធំជាងចំនួនច្រើនជាងហើយគេមានអត្តសញ្ញាណច្បាស់លាស់គេមានវប្បធម៌ច្បាស់លាស់ហ្មងហើយពួកគេត្រូវការបំបត្តិអពូជសាសដែលមានគ្នាតិចហើយវប្បធម៌មិនប្រកបនេះយើងមិនដឹងទៅយកអីទៅអានទៅខ្ញុំមិនដឹងទៅស្រែកប្រាប់ពិភពលោកឯណាឲ្យគេជួយមើលយើងផងថាយើងជាជនជាតិម្ចាស់ដើមនៅលើដែនដីហ្នឹងវាមានអត្តសញ្ញាណអីដល់ពេលគេស្រាវជ្រាវរកគេចង់ការពារគេមិនដឹងការពារឯងស្អីទៅដែលហៅថាខ្មែរមិនអញ្ចឹងខ្ញុំដល់ពេលចង់ការពារពូជសាសយើងគេមិនមើលអ្វីទៅដែលហៅថាខ្មែរដែលហៅថាខ្មែរនឹងនៅណាផងភាសានិយាយភាសាគេអស់ហើយសបល់រាងកាយការពារបានទេដោយតែគេកៅអៅស្លៀកពាក់ចិនផងយួនផងខ្មែរផងមិនដឹងណាផងមិនអញ្ចឹងដល់ពេលចំនួនតិចទៀតអីតិចសិទ្ធិនឹងភិកសិទ្ធិនឹងអំណាចរបស់ខ្លួនមិនចេះការពារមិនអាចរក្សាបានទៀតមិនអេវ៉ាំងអេវ៉ាំងនៅតែតាំងចោតដោយប្រការៈដូចនេះឯងមិនអញ្ចឹងឯងអ្វីដែលអាត្មានិយាយនឹងចង់ឲ្យញោមបានយល់ឃើញអំពីប្រយោជន៍សារៈប្រយោជន៍អនីវប្បធម៌ការសែនចិត្តរបស់ពួកគេនឹងបើពួកគេប្រតិបត្តិវាខ្ជាប់ខ្ជួនទៅវាជួយរក្សាពួកសាសចិនឲ្យរឹងមាំអញ្ចឹងគេទៅក្នុងទីណាគេច្បាស់លាស់ថាចិនមកទៅនៅដល់សហរដ្ឋអាមេរិកក៏មិនអាចខ្លាយជាសហរដ្ឋអាមេរិកបានដែរជនជាតិចិនណាបើគាត់ទៅនៅសហរដ្ឋអាមេរិកគាត់មិនអាចខ្លាយជាពូជសាសអាមេរិកបានដែរគាត់នៅសែនចិននៅនោះយូរយូរទៅចំនួនចិនច្រើននៅនោះអាចថាជាដែនដីរបស់ចិនមកភាគដែលមិនអាចបំបត្តិបានមនើងខ្មែរនេះតាណាក៏ចិនតាណាចិនយូរយូរទៅទឹកដីរបស់ខ្មែរមកជាហៀងអាចថាជារបស់ចិនយើងទៅបាត់គេមិនកម្លាំងគេមានច្រើនជាងសេដ្ឋកិច្ចទូជាងគួរក្បាលក៏ឆ្លាតជាងអត្តសញ្ញាណច្បាស់លាស់ទៀតដល់ពេលបូកសរុបលទ្ធផលមើលទៅពិភពលោកក៏ចោលភ្នែកមើលទៅឯណាពូជសាសន៍ខ្មែរអត់ដឹងនៅណាផងសារបោយតែនេះមកច្បប់តនំច្បប់មិនបាក់អ្វីដែលអាត្មានិយាយហ្នឹងមិននិយាយញុំភ័យនិយាយឲ្យគិតភ័យក៏ភ័យទៅបើណានិយាយឲ្យឃើញថាវាមានប្រយោជន៍ដល់ការរក្សាពូជសាសន៍របស់គេអញ្ចឹងប៉ុន្តែបើគិតមកក្នុងផ្លូវរកស៊ីណាគ្មានកងម៉ាអបិអតិអហេណាមួយមកជួយការរកស៊ីរបស់ចិនបានទេខ្មែរយើងក៏អញ្ចឹងដែរគ្មានបរៈតតោបជីវិកប្រែតឯណាដូនតាឯណាយីម៉ៅយីមេកឯណាមកជួយដល់ការរកស៊ីរបស់ញោមទេគ្មានទេរឿងការពៀដែនដីប្រទេសរឿងការរកសិទ្ធិនិងអំណាចឬមុខរបររកស៊ីគឺមិនចោតដោយពួកខ្មោចឡើយអញ្ចឹងណាគឺជួយបានទេកុំឲ្យយល់ខុសថាការរកស៊ីមានបានសេរីសុខស្ដីនឹងវាជាប់ដល់ឯនោះខ្មែរយើងក៏យ៉ាងដែរកុំឲ្យយល់ថាការបន់ស្រន់ដូនតានឹងវានាំឲ្យចម្រុងចម្រើនមែននេះបើសិនបើយើងបង្ហាញហេតុផលថាឯងខ្ញុំធ្វើអញ្ចឹងវាមិនខាតបងវាមកទេរឿងការចំណាយតិចតួចប៉ុន្តែខ្ញុំធ្វើទៅដើម្បីសម្ដែងទឹកចិត្តកតញ្ញូចំពោះដូនតាវាជាវប្បធម៌របស់ពូជសាសន៍ខ្ញុំខ្ញុំត្រូវរសារវាដើម្បីឲ្យដឹងថាយើងជាពូជសាសន៍អីអញ្ចឹងណាមានវប្បធម៌បែបម៉េចហើយនឹងមិនអីទេខ្ញុំធ្វើទៅមិនខុសទេគ្រាន់ថាយើងមើលការធ្វើរបស់យើងកុំឲ្យវាខ្ជះជាខុសទៅណោចាយមានប្រយោជន៍អញ្ចឹងណាខ្មែរយើងយកបាយបាយតាមវិហារនឹងវាមិនត្រូវណានោះវាមិនត្រូវទៅណោបាយនោះពួកគាត់ទៅប្រគេនលោកឆានទៅបើថាវាច្រើនពេកយកឲ្យអ្នកស្រុកទៅកុំទៅបាយតាមវិហារដល់ពេលចិនក៏អញ្ចឹងដែរឥឡូវយើងទៅឲ្យអាវត្តចិនមិនបានចិនវាគ្រាន់បាយយើងផងចង់និយាយថាឲ្យយើងគិតទៅចុះថាម៉ែអ្នកខ្មែរយើងកាត់ចិនក៏គួរមើលកន្លែងនោះដែរខ្ញុំទៅដុតកដាស់ដុតអីចោលទៅទេចំណាយទៅយករបស់នេះរបស់នោះទៅកប់ណូអញ្ចឹងអញ្ចឹងមានប្រយោជន៍ទេអត់មានប្រយោជន៍ទេអានោះគួរមើលកន្លែងនោះដែរម៉ែយើងខាងវប្បធម៌សែនព្រេនរៀបបាយស្អីនោះក៏មិនត្រូវនឹងបានស្អីនឹងខ្មោចណាស់ស៊ីអត់មានការជួយស្មោចមិនមែនជួយតាមរយៈហ្នឹងទេន
ៅក្នុងពុទ្ធសាសនាលោកនិយាយរឿងការទិបត់ដល់សត្វដែលស្លាប់ទៅដែរអញ្ចឹងណាវាមានពិតអញ្ចឹងមានពិតបែបម៉េចនិយាយទៅចោះនិយាយថាកំណើតសត្វដែលកើតរួចហើយណាពេលដែលសត្វមួយស្លាប់ទៅនឹងបន្ទាប់មុននឹងស្លាប់ទៅនឹងបានសាងបាបនឹងបុណ្យនឹងអាបុណ្យអាបុណ្យហើយនឹងបាបរបស់ពួកគេនឹងវាបង្កទៅជាកំណើតមួយទៀតបដិសន្ធិកំណើតមួយទៀតមិនថាកើតជាស្អីក៏ដោយសត្វទាំងអស់នោះអាចនិយាយបានថាវាជាប់ដែរអាចាស់នេះអញ្ចឹងណាវាខ្មៅហើយនឹងសគឺវាជាប់ដែរឥទ្ធិពលរបស់អាចាស់នេះដោយអំណាចនៃមនោចេតនាដែលធ្លាប់មាននឹងគ្នាអញ្ចឹងបុណ្យកុសលឯណាដែលយើងបានធ្វើទៅអំពើល្អណាដែលយើងបានធ្វើទៅយើងប្រកាសទៅឧទ្ទិសចំពោះសត្វអស់នោះទៅសត្វបានសត្វណាបានដឹងទេអនុមោទនាទេស្ដីល្អកើតក្នុងចិត្តរបស់ពួកគេទៅវាអញ្ចឹងណាជួយបានតែមួយគត់វិធីបែបហ្នឹងដែលព្រះទ្រង់សម្ដែងមិនថាខ្មោចចិនឬខ្មោចខ្មែរជួយបានតែមួយនឹងគត់ប៉ាត់មើលថែរៀបដង្វាយសែនបែបយួនបែបចិនបែបខ្មែរទៅដាក់មុខភ្នោក៏ដោយដាក់តាណាក៏ដោយទឹកបែបម៉េចដែរគ្មានបានប្រយោជន៍អីទេអត់បានប្រយោជន៍ដល់អស់នោះណាអត់បានប្រយោជន៍ដល់អ្នកដែលស្លាប់ទៅនោះណាហើយឲ្យចិនជាប្រយោជន៍ដល់ការរកស៊ីចម្រើនរុងរឿងក៏អត់មានដែរអត់មានដូចគ្នាណាខ្ញុំអត់មានដែរហើយឲ្យចម្រើនជាផ្នែកចិត្តគំនិតប្រាជ្ញាស្មារតីក៏អត់មានដែរតែបើយកវាជាអត្តសញ្ញាណដើម្បីរសាពូជសាសអានឹងអូខេអាចបានរសាពូជសាសដើម្បីបង្កើតជាតិនិយមអីចឹងណាអានឹងបានវាកម្មជាក្រោមអីចឹងពួកគាត់រសាអសរសាសរសាសាសនារសាការស្លៀកពាក់រសាវប្បធម៌ដូនតាអាទាំងអស់នោះឯងគ្រាន់បានយកទៅអួតប្រាប់គេយកទៅដាក់ប្រាប់ឲ្យពិភពលោកបានឡើងលើថាខ្មែរក្រោមមានពិតហើយខ្មែរក្រោមធ្លាប់ជាម្ចាស់ទឹកដីយួនទេដែលមកយកនោះយួនទេដែលមកបំពេញនោះតាមពិនដីនោះជារបស់ខ្មែរអញ្ចឹងយើងប្រាប់គេអញ្ចឹងពួកយើងចាស់ទុំនៅក្នុងយើងកើតនៅក្នុងមុនគេយើងម្ចាស់ទឹកដីយើងមានបព៌ធច្បាស់លាស់អញ្ចឹងបើខ្មែរចោលក្រោមបើសិនខ្មែរក្រោមចោលទាំងអស់នោះចោលអានីងរយមួយបានសោះមិនដឹងបព៌ធអីប្រកបយើងទៅប្រាប់គេថាម៉េចណាជនជាតិអីវិញមិនអញ្ចឹងយ៉ាងយើងសម្លឹងរកអាចចំណុចដែលមានប្រយោជន៍របស់វាដែរក៏សម្លឹងទៅតាមផ្លូវថាហេមិនតាក់ទងរឿងការរកស៊ីទេលុបចោលអស់ទៅវប្បធម៌ស្អីស្អីអត់អញ្ចឹងឯងគ្រាន់ថាយើងមើលដល់ភាពជាក់ស្ដែងការចំណាយរបស់យើងហ្នឹងកុំឲ្យវាធំហួសមាត់ហើយចំណាយទៅអត់ប្រយោជន៍មិនថាញោមក្នុងពុទ្ធសាសនាយើងយកបាយទៅប្រគេនលោកយកចែកក្មេងចែកជូនយាយតាមនុស្សចាស់អីចឹងវាមិនអត់ប្រយោជន៍ស្អីដល់ពេលចិននោះគាត់ចូលឆ្នាំគាត់យកអង្គប៉ាអង្គអីជូនសាច់ញាតិរបស់ពួកគាត់ឲ្យកូនឲ្យចៅមានខុសទេវាបានប្រយោជន៍តើលុយកាក់វាបាត់ទៅណាវាវាបានមនុស្សស៊ីចាយដែរតែថាបើទិញនេះទិញនោះយកទៅដុតចោលមានបានផេះអីទេបានតែផេះមកវិញនោះមិនបានប្រយោជន៍អីទេមកចង់និយាយបកស្រាយពីសំណួរញោមសួរជំនាញញោមអាចមិនសួរបានណាញោមស្មាបកស្រាយសំណួរញោមប្រុសតិចគាត់សួរអំពីរឿងការឈ្នះខ្លួនឯងក្នុងពុទ្ធសាសនាតើព្រះនិយាយអត់ឈ្នះខ្លួនឯងនឹងឈ្នះគេអញ្ចឹងណារឿងការឈ្នះខ្លួនឯងស្មាននិយាយមុនការឈ្នះខ្លួនឯងលោកនិយាយពីចំណុចដែលហៅថាឈ្នះខ្លួនឯងនេះខ្ញុំដែលហៅថាឈ្នះខ្លួនឯងហ្នឹងគឺបុគ្គលដែលអាចរសារខ្លួនឲ្យនឹងទៅក្នុងកុសលធម៌ឬទៅក្នុងការងារដែលប្រកបដោយដំតតិមិនវេកវេមិនញាប់ញ័រមិនរអិលធ្លាក់ប្រហែលត្រឹមតែលោកធម៌ទាំង8ចូលជ្រៀតជ្រែកបុគ្គលពួកណាដែលអាចយកឈ្នះលោកធម៌បានមិនព្រោះតែរឿងតសាសក់សានន្ទាសក់ទុកមានលៀបអត់លៀបមានយុះអត់យុះក៏ព្រោះតែរឿងអស់ហ្នឹងឯងសាប់តែល្អលធ្លាក់ទៅផុតចាកកុសលផុតចាកការងារដែលប្រកបដោយដំតិ
ព្រោះហេតុតែរឿងលោកធម៌នឹងគេហៅថាអ្នកមិនឈ្នះខ្លួនឯងប៉ុន្តែពួកអ្នកឈ្នះខ្លួនឯងគឺអ្នកអាចយកឈ្នះអលោកធម៌8មិនបានអញ្ចឹងណាខ្ញុំបុគ្គលពួកណាដែលអាចយកឈ្នះលោកធម៌ទាំង8បានមិនព្រោះតែលោកធម៌ទាំង8ឲ្យខ្លួនឯងធ្លាក់ទៅធ្វើបាបតាំងនៅមមសុខគង់វងនៅក្នុងដំណើរដែលត្រឹមត្រូវមិនបលែងចោលប្រហែលត្រឹមតែលោកធម៌អានឹងគេហៅថាឈ្នះខ្លួនឯងទី1អ្នកឈ្នះខ្លួនឯងគឺអញ្ចឹងប៉ុន្តែមនុស្សមិនគិតយ៉ាងឯណាអ្នកខ្លះគេឈ្នះខ្លួនឯងគេនិយាយចេះខ្ញុំដែរលើទេនឹងកំដិតអ្នកស្រុកអ្នកស្រែយើងណាគាត់ថាអ្នកឈ្នះខ្លួនឯងគឺខ្ញុំនឹងអិសរៈដូចខ្លួនឯងខ្ញុំនឹងមានលុយផ្ទាល់ខ្លួនមានមុខមានមាត់រស់នៅនឹងមិនក្រោបម៉ែឪទេមិនចាយលុយម៉ែលុយឪទេមិនខ្ចីពឹងណាទេខ្ញុំរូបរាងក៏ស្អាតក៏ស្រស់សង្ហាល្បីក៏ល្បីលុយក៏មានមិនបាច់ទៅអង្វរយកចិត្តណាទេគេសុំឆ្លាញ់ខ្ញុំដល់20អ្នកខ្ញុំខ្ចីមើលផងមានតែអ្នកអង្វរឬខ្ញុំទៅអង្វរយកចិត្តគេនោះមានទេខ្ញុំឈ្នះខ្លួនឯងចឹងមែនអញ្ចឹងទេណាខ្ញុំពួកមនុស្សថ្មញោមនិយាយភាសាអញ្ចឹងពេលណាដែលពួកគាត់អាចរសារក្តីសុខរបស់ខ្លួនឯងបានដោយមិនពាក់ព័ន្ធនឹងណាពួកគេនិយាយដោយការអួតនិយាយដោយនួតយ៉ាងខ្ញុំអ្នកល្បីកម្លាំងខ្ញុំក៏មានរូបក៏ស្អាតលុយចាយក៏មានការងារក៏មានកិត្តិយសគេឈ្មោះក៏មានតំណែងបុណ្យស័ក្តិក៏មានខ្ញុំមិនខ្ចីប៉ុណ្ណាទេខ្ចីខ្វល់ណាទេគេថាគេក្រាន់បើគេថាគេឈ្នះខ្លួនឯងការឈ្នះខ្លួនឯងមិនអញ្ចឹងទេក្នុងពុទ្ធសាសនាលោកនិយាយពីបុគ្គលដែលឈ្នះលោកធម៌អ្នកខ្លះធ្វើល្អណាដល់ហេតុថាកម្លាំងចិត្តនឹងវាតូចពេកថ្ងៃណាមួយទៅត្រូវបានគេទៅសារទៅវាទៅឆ្កយទៅបាត់ទៅជោអាកិលេសខាងក្នុងវាមិនទាន់អស់អញ្ចឹងធ្វើល្អកម្មការងារប្រទេសជាតិដល់ពេលសត្រូវឯណាមួយគេចូលមកសោកប៉ាន់គេឲ្យនេះឲ្យនោះឲ្យតំណែងឲ្យអីដាក់ស្អីដល់វាដែលយើងមិនធ្លាប់បានដល់ពេលគេរុញទៅនោះទៅឯងល្អល្ផ្លោយទៅនោះបាត់ទៅទៅធ្វើការងារបំផ្លាញដល់ជាតិប្រហែលតែចង់បានហ្នឹងពេលដើមឡើងតំកល់ថាអញត្រូវធ្វើការងារដើម្បីជាតិដើម្បីពលរដ្ឋដើម្បីផែនដីប៉ុន្តែដល់ពេលគេរកចំណុចទុនខ្សោយរបស់យើងបានគេដឹងថាយើងនៅជាប់ចំពាក់នោះគេក៏បានរុញស្អីដល់វាដែលយើងវាមិនដែរបានណាគេសោកនេះគេសោកនោះគេតាំងតំណែងនេះតំណែងនោះមកឯងល្អល្អផ្លោយទៅបាត់ទៅនឹងគេហៅថាអ្នកដែលមិនឈ្នះខ្លួនឯងព្រោះធ្លាក់ទៅក្នុងភេទសារម៉ែយើងអញ្ចឹងខ្ញុំគេត្រូវការផ្លាញ់ខ្មែរយើងគេធ្វើតែអញ្ចឹងតែគេដឹងថាខ្មែរយើងវាមិនឈ្នះខ្លួនឯងដល់ពេលអញ្ចឹងជាមន្ត្រីរាជការជាអ្នកធ្វើការងារដើម្បីដែនដីជាទីពឹងរបស់ពលរដ្ឋគេសោកប៉ាន់គេដាក់នេះដាក់នោះទៅស៊ីចូលទៅចង់បានស្រីចង់បានស្រាចង់បានមុខមាត់ចង់បានអីទៅចោលអាការងារនឹងត្រឹមត្រូវទៅបាត់ទៅព្រោះហេតុអីពួកគាត់ឈ្នះខ្លួនឯងគាត់ឈ្នះខ្លួនឯងនេះព្រោះហេតុថាភាពលមោបរបស់ខ្លួនឯងនឹងបំផ្លាញអកិច្ចការត្រឹមត្រូវបាត់ទៅអញ្ចឹងណាអ្នកខ្លះទៀតមិនមែនជាប់ទៅក្នុងការសាសនាប៉ុន្តែជាប់ទៅក្នុងការនន្ទាដែរធ្វើល្អអញ្ចឹងធ្វើកិច្ចការងារប្រយោជន៍ដើម្បីអ្នកដតីសោះហ្នឹងធ្វើការងារល្អសោះប៉ុន្តែកម្លាំងចិត្តវាអត់មាំដល់ពេលថាមុខថាក្រោយគេជន់គេតាមពលិចគេបន្តបង្អាប់ច្រើនពេកទៅវាមិនឈ្នះខ្លួនឯងគិតដល់ខ្លួនឯងដែរនោះខ្មាស់អៀនខ្លាចខូចកិត្តិយសគេឈ្មោះថាការងារត្រឹមត្រូវសោះហ្នឹងរស់នៅអាស្រ័យមាត់ដតីក៏ចោលវាទៅបាត់ទៅព្រោះហេតុតែគេនន្ទាពេកខ្ញុំទៅខ្វល់ទេអារឿងនន្ទានោះបើសិនតែយើងយល់ថាដំណើររបស់យើងត្រូវទៅហើយគេនន្ទាអីនន្ទាទៅយើងគិតទៅក្នុងករណីនេះថាគិតថាយើងគិតច្រើនទៅក្នុងករណីដែលថាគេនិយាយមកហើយនឹងវាបង្ហាញហើយបង្ហាញផលហើយវាហាក់បីដូចជាឃើញថាការងាររបស់យើងវាស្គមស្គមអានោះយើងគួរគិតណាគេនិន្ទាយើងមកពីការងាររបស់យើងវាប៉ះពាល់ប្រយោជន៍គេទៅដឹងវាមកផ្លាញគេមិនដឹងខ្លួនទៅដឹងវាខុសដោយប្រការណាមួយគេដឹងយើងអាចគិតកន្លែងហ្នឹងយើងអាចរួញរាយើងអាចគិតយើងអាចរាថយក្រោយមកជំនាញដោយសារកន្លែងហ្នឹង
ប៉ុន្តែយើងដឹងថាការងាររបស់យើងច្បាស់លាស់មានប្រយោជន៍ពួកមនុស្សនឹងទៀតនឹងទៀតក៏នឹងទៀតទៅផ្អែកមនុស្សខូចគោក្តីលើផែនដីវាមិនដែលប្រាថ្នាឲ្យចម្រុងចម្រើនទេមិនដែលប្រាថ្នាឲ្យមនុស្សល្អណាចម្រុងចម្រើនទេប៉ុន្តែមនុស្សដែលមិនឈ្នះខ្លួនឯងព្រោះហេតុតែរឿងគិតនឹងទៀតនោះទៅក៏ចោលអបដិបទាត្រូវនឹងត្បាត់ទៅដែលព្រះថាលោកធរណាលោកធរហ្នឹងគឺធរដែលធ្វើឲ្យសត្វហ្នឹងវាញាប់ញ័រដើរដើរទៅក្នុងផ្លូវត្រូវសោះគ្រាន់តែគេនិន្នាបន្តិចយកពាក្យគេមកគិតដេកកើតទៅក៏ឈប់ធ្វើរឿងល្អបាត់ទៅកំឡុងចិត្តវាខ្សោយអាហ្នឹងគេថាអ្នកមិនឈ្នះខ្លួនឯងអាហ្នឹងលោកធរពីរណាភាសានិន្នាមួយទៀតសក់បន្ទុកដំណើរទៅក្នុងផ្លូវត្រូវធ្វើការងារដែលត្រូវដើម្បីប្រយោជន៍ដល់ជាតិដល់សង្គមយ៉ាងដែរប៉ុន្តែពេលប្រទះនឹងក្តីសក់ដែលវាធំលុយកាក់ដំណែងបនស័កទៅវាស្រួលស្រួលស្រួលទៅវាស្រួលស្រួលទៅវាមិនធ្លាប់បានអាស្រួលទៅវាជាប់ជាប់ក្នុងអាស្រួលទៅក៏លែងខ្វល់វាខុសវាត្រូវទៅដើម្បីរសារស្រួលនោះព្រោះហេតុតែរឿងសេចក្តីសក់ដែលខ្លួនឯងគិតថាធំណាមិនធ្លាប់បានអញ្ចឹងពីដើមជាកូនអ្នកស្រុកអ្នកស្រែនៅក្រនៅអីអញ្ចឹងណាឧទោបកកណៈបៈមួយនៅក្រនៅលហាមអីអញ្ចឹងចូលរួមនៅក្នុងចលនាត្រឹមត្រូវមានអីនៅគិតរឿងត្រឹមត្រូវជាធំនៅគិតជានៅស្មោះត្រង់បានទៅពេលមានមុខមានមាត់មានលុយច្រើនមានបរិវារច្រើនយុសៈច្រើននេះទៅបានក្តីសក់ស្រួលអីស្រួលនោះក៏លែងខ្វល់ពីខុសពីត្រូវទៅព្រោះកាលណាខ្វល់ពីខុសពីត្រូវទៅវាប្រឆាំងជាមួយអាការអាក្តីសក់របស់ខ្លួនដើម្បីរសារក្តីសក់របស់ខ្លួនក៏ខូចបាត់ទៅចង់និយាយថាធ្លាក់ពីកណ្ដុងអរបាត់ទៅអាហ្នឹងគេហៅអ្នកមិនជ្រះខ្លួនឯងព្រោះជាប់តែសក់ពីដើមឡើយវាមិនតែបានពណ៌នោះជាកូនអ្នកស្រែជាអ្នកក្រវាមិនទាន់បានសក់វាជាតែមុំហ៎ដល់ពេលសក់មកដល់ដល់ពេលសក់ធំមកដល់តែបានភ្លុកភ្លុកម្ដងជាប់ដែរដួលរលំឡើយដួលចំហមកដល់ពេលមួយទៀតលោកធម៌គឺទុកធ្វើការងារទៅមានបញ្ហាច្រើនឧបសគ្គច្រើនក្នុងជីវិតអញ្ចឹងទៅទ្រាំបានអីមិនបានក៏ក្បត់ចោលការងារត្រឹមត្រូវបាត់ទៅទឹកចិត្តវាទៅវាខ្សោយកម្លាំងចិត្តវាខ្សោយអាហ្នឹងខែរ៉ែអ្នកមិនឆ្លាស់ខ្លួនឯងដែរញោមជាពិសេសដូចរឿងកិច្ចការងារដើម្បីជួយជាតិអ្នកនាំមុខគេអ្នកផ្ដើមមុនគេប្រកបជាមានបញ្ហាច្រើនអាត្មានឹកឃើញដល់ប្រសងអង្គអធិស្ឋានតិចបើនឹកឃើញដល់ប្រសងអង្គប្រហែលជាញោមស្គាល់ឈ្មោះហើយមិនអត់ទេអ្នកបើក Facebook មើលណាសង្ឃឿជុំហែមជីវប្រជាហែមជីវលោកជាកូនសិស្សសង្ឃរាជជួនណាតប្រសងអង្គហ្នឹងលោកធ្វើការប្រឆាំងជាមួយនឹងបារាំងសម័យបារាំងគ្រប់គ្រងខ្មែរយើងណាញោមព្រោះបារាំងគ្រប់គ្រងខ្មែរយើងជាអាណាព្យាបាលគឺគ្របអង្កត់យើងការងារមន្ត្រីរាជការក៏បារាំងគ្រប់គ្រងសួយពុនដាអាកអធិបតីរបស់ខ្មែរក៏បារាំងអ្នកកាន់កាប់ដល់ពេលយើងលោកយល់កន្លែងហ្នឹងថាវាជាហានិភ័យដល់ជាតិលោកធ្វើការបះបោលោកដើរបញ្ចូលអ្នកស្រុកឲ្យចេះទៀមទាឯករាជ្យមកខ្លួនឯងអញ្ចឹងដល់ពេលអញ្ចឹងបារាំងចាប់លោកមុននឹងបារាំងចាប់លោកនោះមិត្តភ័ក្ដិលោកបានហាមដែរមិត្តភ័ក្ដិលោកបានហាមថាកុំធ្វើអញ្ចឹងអីធ្វើអញ្ចឹងតែមានបញ្ហាដល់ជីវិតហ្នឹងលោកថានៅឃើញដល់សម្ដីលោកថាធម្មតាទេអ្នកនាំមុខគេអញ្ចឹងតែជាន់បលាអញ្ចឹងឯងបើលបងមិនជួយទេកុំយកជើងរៀនទឹកហើយលោកក៏ចេះតែធ្វើការប្រឆាំងអញ្ចឹងទៅរហូតដល់បារាំងចាប់លោកយកទៅដាក់គុកកោះតឡាយហើយដល់សគុតនៅក្នុងគុកណាធ្លាប់មានសម្ដីមកឃ្លៀដែលលោកនិយាយជាមួយអ្នកជាប់គុកដូចគ្នាលោកនិយាយលួងលោមណាលោកថាធម្មតាទេអ្នកយើងដើរមកគេវាជាន់បលាអញ្ចឹងវាត្រូវតែអញ្ចឹងលោកទទួលស្គាល់ថាវាត្រូវតែអញ្ចឹងត្រៀមចិត្តមកអញ្ចឹង
ការលះបង់របស់លោកមានអត់ប្រយោជន៍ថ្មីបើលោកស្ដាប់ថ្មីបើលោកស្លាប់ប៉ុន្តែมันបានឯករាជ្យក្នុងពេលនោះក៏ដោយប៉ុន្តែចលនាមួយនោះទីហេតុធ្វើឲ្យមានការប្រឆាំងបះបោររបស់អ្នកក្រៅអ្នកក្រៅរហូតដល់បានឯករាជ្យមកខ្មែរខាងក្រៅមកណាវាមានអត់ប្រយោជន៍ឯណាវាបានមកអញ្ចឹងត្រង់កន្លែងនោះអាត្មាលើកឡើងចង់បង្ហាញថាប្រសិនបើទឹកចិត្តទៀតមានបញ្ហាតិចតួចរាំងស្ទះដោយមិត្តភ័ក្ដិរាំងស្ទះដោយអ្នកនេះអ្នកនោះគេថាលំបាកកាយលំបាកចិត្តជួបអន្តរាយតិចតួចចោលចំហអានោះអ្នកមិនស្នេហ៍ខ្លួនឯងនៅពេលប្រសងឃើញហែមជឿលោកស្នេហ៍ខ្លួនឯងលោកលោកខ្វល់ពីក្តីសុខរបស់ខ្លួនថាការងារនឹងត្រូវតែធ្វើអញ្ចឹងធ្វើបានក៏បានលទ្ធផលមកខ្មែរអញ្ចឹងដែរបើកុំតែមានការលះបង់ពួកលោកនាំមុខការសង្គ្រាមឆាប់ពេលនោះអាចនិយាយបានថាបែរជាគ្មានការទៀមទាឯករាជ្យទេតាមមើលប៉ុន្តែនៅពេលចលនានឹងកើតឡើងកូនខ្មែរផ្សេងផ្សេងក៏ទៀមទាតាមនោះដែរខ្ញុំយល់ទេអាត្មាចង់និយាយថាអ្នកមិនឈ្នះខ្លួនឯងគឺអ្នកដួលចំហដោយសារលោកធម៌ទាំង8ឥឡូវកំពុងតែនិយាយពីចំណុចទី4គឺទុកឈរឈរទៅក្នុងដំណើរត្រឹមត្រូវការងារប្រកបដោយដំកតិស្រាប់ទុកមកដល់ទ្រាំបានអីម្ដងក៏ទៅលាក់ចោលបាត់ទៅនឹងមិនឈ្នះខ្លួនឯងដែរដល់ពេលមួយទៀតមានលៀបអត់ដៀបមានយូអត់យូក៏បីយល់តាមនឹងទៅវាអញ្ចឹងហ្នឹងមនុស្សដែលមានចិត្តមិនងំមួនដល់ពេលអាមានលៀបខ្លះអត់លៀបខ្លះចូលមកដល់ទៅញាប់ញ័រក៏កបាត់ចោលការងារបាត់ទៅដល់ពេលអ្នកឆ្លេះខ្លួនឯងបើន័យថាអ្នកយកឈ្នះអារឿងលោកធម៌ទាំង8ហ្នឹងបើសិនជាខ្លួនដំណើរទៅក្នុងកិច្ចការដែលយល់ថាត្រឹមត្រូវហើយមានប្រយោជន៍ហើយគឺថានៅតែនឹងនៅតែមាំនៅក្នុងកិច្ចការហ្នឹងក៏តែបានគោដៅរហូតដល់អស់ជីវិតគឺថាមិនឲ្យទាំង18មកបដូរខ្លួនឯងបានកែអ្នកឆ្លេះខ្លួនឯងអញ្ចឹងខ្ញុំអ្នកមិនចង់បានគឺថាអ្នកមិនត្រូវការការអោបស្ទើបដោយលោកធម៌អានឹងអ្នកឆ្នះខ្លួនឯងប្រការទី1ដល់ពេលអ្នកឆ្នះខ្លួនឯងប្រការទី2ប្រសាមពុទ្ធខ្ញុំព្រះអង្គបានហៅឈ្មោះខ្លួនឯងថាព្រះចិន្នស្រីឬគេផ្សេងផ្សេងបានហៅពុទ្ធថាព្រះចិន្នស្រីខ្ញុំដែលលើកពីថាចិន្នៈដែរចូលដាក់ស្អែកនឹងណោចិន្នៈចិន្នៈព្រះឆ្នះខ្ញុំដែលលើកពីនឹងដែរដែលលើកពីថាព្រះចិន្នស្រីឈ្មោះព្រះច្រើនណាមិនឯពុទ្ធមួយអញ្ចឹងឯងព្រះសម្មាសម្ពុទ្ធព្រះពុទ្ធព្រះតថាគតព្រះសត្ថាព្រះសញ្ញាំភោព្រះចិន្នស្រីព្រះលោកនេតព្រះតថាគតព្រះអរហន្តសម្មាសម្ពុទ្ធព្រះលោកវិទូអីយ៉ាងណាព្រះនរាភិភូព្រះអតិទេវោឯណាកកោកដីឈ្មោះព្រះច្រើនណាបើនៅតាមមើលទៅញោមហើយលើកឈ្មោះតែមួយព្រះសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធឬថាព្រះពុទ្ធបានលើកតែមួយមានឈ្មោះមួយរបស់ព្រះនោះគេហៅថាព្រះចិន្នស្រីហើយព្រះអង្គទទួលស្គាល់ថាតថាគតជាអ្នកឈ្នះដែរព្រះអង្គនិយាយចឹងតថាគតគឺជាអ្នកឈ្នះអញ្ចឹងណារឿងរ៉ាវនោះអាត្មាអាត្មាលើកបន្តិចចុះលើករឿងរ៉ាវនិទានបន្តិចហើយតែបានព្រះអង្គហៅឈ្មោះនោះឯងអញ្ចឹងព្រោះការដែលព្រះអង្គត្រាស់ដឹងថ្មីថ្មីនោះព្រះអង្គធ្វើដំណើរមករកប្រោសបញ្ចវគិ្គយ៍ភិក្ខុញោមដែលលើកបញ្ចវគិ្គយ៍ភិក្ខុដែរតបក5អ្នកដែលទៅបួសតាមព្រះណាដល់ពេលឃើញព្រះត្រត្រាស់ដឹងវិញរត់ចោលព្រះទៅព្រះអង្គបែរធ្វើដើរផ្លូវខុសហើយតាមមើលឃើញបានត្រាស់ដឹងហើយឃើញទៅស្វិតទៅស្វិតទៅអញ្ចឹងរត់ទៅសិនដល់ពេលព្រះអង្គត្រាស់ដឹងព្រះអង្គទៅរកប្រោសតាក់ទាំង5ហ្នឹងទៅយល់ធរតែថាប្រោសបានធ្វើដំណើរទៅហ្នឹងព្រះអង្គឃើញព្រាមឃើញចដិលមួយឃើញអ្នកបួសក្រៅសាសនាមួយហ្នឹងគាត់ហ្នឹងបួសស្រាតខាងក្រោមហ្នឹងស្រាតប៉ុន្តែខាងលើរុំកណាត់សហ្នឹងកម្មបួសគេបែបពួកគេហៅថាពួកបរិពាជុលោកវាបរិពាជុលោកវាពួកអាចិលណា
ដល់ពេលទៅជួបព្រះតាមផ្លូវព្រះអង្គមុនដើរទៅជួបព្រះក៏សួរព្រះអង្គថាអ្នកឯងជាណាគេឲ្យមកពីណាហើយបួសក្នុងសាសនាណាដែរណាបានជាសម្បុរមុខមាត់អីក៏ផោរផងឲ្យមើលទៅដូចស្រស់ប្រំប្រៃណាព្រោះខ្លួនឯងមើលទៅខ្លួនឯងវាយ៉ាប់ពេកវាស្គមមួយស្វាត់វាក្រៀមដល់ពេលទៅជួបព្រះខ្លួនឯងអ្នកបួសដែរឲ្យមកពីគ្រូខាងណាវិញឲ្យចេះធម៌អីខាងអីបានទីស្រស់ស្រាយមើលទៅដូចជាអស្ចារ្យមែននិយាយរាក់តាក់មួយព្រះអង្គចឹងដល់ពេលព្រះអង្គក៏ឆ្លើយទៅព្រះអង្គថាតថាគតគ្មានគ្រូទេតថាគតគ្មានគ្រូណាបង្រៀនទេមិនដឹងថាព្រះទៀតព្រះអង្គចេះនិយាយតថាគតគ្មានគ្រូណាបង្រៀនចេះដឹងដោយខ្លួនឯងត្រាស់ដោយខ្លួនឯងអញ្ចឹងណាដល់ពេលគាត់នឹងលើតែអញ្ចឹងគាត់ថាសារគាត់ថាអញ្ចឹងមានន័យថាអ្នកឯងនេះជាអ្នកឈ្នះជាបុគ្គលឈ្នះហើយព្រោះអ្នកឯងហ្នឹងអស្ចារ្យណាមិនចាំបាច់មានគ្រូគេថាគ្រាន់បើដោយខ្លួនឯងអញ្ចឹងព្រះអង្គក៏ចាក់បដោយតាមហ្នឹងត្រូវតែថាគាត់ឈ្មោះជីនអ្នកហ្នឹងអ្នកចំណាំទុកថាគាត់ឈ្មោះជីនអ្នកជីនអ្នកឈ្នះអាឈ្នះក្នុងទីហ្នឹងព្រះអង្គចង់និយាយរឿងឈ្នះកិលេសនេះខ្ញុំចំណុចទី2ពាក្យថាឈ្នះខ្លួនឯងគឺយកឈ្នះកិលេសខ្លួនឯងបានអ្នកដែលកាច់បំផាក់កិលេសខ្លួនឯងបានណាអាហ្នឹងគេហៅថាអ្នកឈ្នះទី2ក្នុងន័យពុទ្ធសាសនាឈ្នះទី1គឺឈ្នះលោកធម៌មានន័យថាម៉េចមានន័យថាតាំងនៅក្នុងភាពត្រឹមត្រូវមិនឲ្យលោកធម៌ទាំងវិញមកដួលខ្លួនឯងបានបើខ្លួនឯងជឿថាផ្លូវនឹងជារឿងត្រូវហើយត្រូវមែនណាបើទោះជាលោកធម៌ចូលមកក្នុងជីវិតប៉ុន្តែបានត្រឹមតែចូលមកមិនឲ្យដួលការងាររបស់ខ្លួនបានទេអញ្ចឹងណាគេហៅថាអ្នកឈ្នះខ្លួនឯងទី1ដល់ពេលអ្នកឈ្នះខ្លួនឯងក្នុងន័យទី2កម្រិតខ្ពស់គឺអ្នកដែលអស់ទៅនៃកិលេសអស់អញ្ញណាបើថាយើងនៅតែមានអញ្ញទេនៅតែកិលេសចង់ឲ្យតែនៅមានអញ្ញអត់តែនៅជាបធជនជាលោកិយចិត្តអញ្ចឹងមិនទាន់អស់កលេសទេបើមិនជាប់រឿងនេះទៅជាប់រឿងនោះបើមិនមានអញ្ញក្នុងរឿងលោកសំភារៈមិនជាប់ទេលុយឡានម៉ូតូអីមិនចង់បានទេប៉ុន្តែនៅមានអញ្ញមួយផ្សេងក្នុងយុសៈបរិវារលុយឡានចង់បានទេប៉ុន្តែចង់បាននាំមុខគេចង់បានជាមេគេចង់បានជាគ្រូគេវាមានអមោទនភាពក្នុងភាពជាអ្នកនាំមុខគេមេគេអីចឹងណាมันสบายទេมันត្រូវកាយទេរឿងលុយកាក់ម៉ូតូឡានហ្នឹងមិនចង់បានវារឿងនៅមេគេមុខគេគេហៅព្រះគ្រូគេហៅមេគេហៅប្រធានគេហៅស្អីហ្នឹងគឺសบายនៅក្នុងជាប់ក្នុងស្អិតនៅក្នុងឯងទៅណាទេអាហ្នឹងក៏ជាប់ព្រោះនៅមានកលេសគេជាប់រឿងហ្នឹងអត់បើมันជាប់កន្លែងហ្នឹងទេអាភាពនាំមុខគេហ្នឹងมันជាប់កន្លែងហ្នឹងទេលុយឡានម៉ូតូអីมันជាប់ទៅក្នុងរឿងអស់ហ្នឹងទេប៉ុន្តែជាប់នៅក្នុងមានអ្នកអញតែឯងអញគ្រាន់បើជាងគេអញនឹងវាឯងអញមានណាដល់អញគឺថាមានតែអញគោតទាំងពីសមត្ថភាពទាំងពីចំណេះដឹងទាំងពីយល់ត្រូវគឺមានតែអញជាប់តដែរថតជន់វាអញ្ចឹងផុតពីមួយទៅមួយផុតពីអាក្រូតគេទៅអាល្អិតអាល្អិតបាក់ទាញទៀតមនុស្សបើជាប់ទៅក្នុងបាយទឹកនំចំណីលុយឡានណាញោមវាអាក្រក់មើលក៏ប៉ិតមែនហើយប៉ុន្តែស្រួលទាជាងពួកអ្នកជាប់ក្នុងយុសៈជាប់ទៅក្នុងមុខមាត់លុយឡានម៉ូតូជាប់ទៅក្នុងអំណាចគេដែលជាប់ទៅក្នុងរឿងនឹងម្ដងធ្វើបាបគេអក្រក់ក្រៃមើលទៅអក្រក់មើលតែបើនិយាយអំពីការទាញមកវិញពួកនោះងាយទាញជាងពួកនោះងាយទាញជាងងាយកែប្រែជាងងាយប្រែជាងណាងាយគេងាយកែប្រែជាងអាពួកជាប់បែបអត់អត់មិញអាជាប់អញមេគេអញនាំមុខគេអញក្រាន់បាលជាងគេអញល្អិតជាងគេនោះជាប់អានោះងាយទាញទេពួកគ្នាណាទៅទាញបានពួកគ្មានណាប្របាក់ទីនត្រង់ថាអត់មានណាមានសមត្ថភាពទៅទីទី1ដល់ពេលទី2អ្នកនោះមានហេតុផលមានអធរនោះសម្រាប់បិទផ្លូវចាក់ចូលទេអ្នកចង់ចាក់ចូលទេគឺនៅនោះឯងទៅស្វត្តនៅនោះអានោះក៏អាចនៅក្នុងកំពូលអញធំបំផុត
អ្នកអញជាប់នៅក្នុងម៉ូតូលុយឡានយោស័កនេះមិនអញប្រមាណទេអញអញខ្លាំងជាងគេអញក្នុងមានអ្នកនោះមានណាដល់អញទេអញគ្រាន់បាទណាអញគឺថាដាច់ពីគេតែឯងហ្នឹងបងអ្នកនោះគឺប្របាក់ទីណាអញធំបំផុតគឺអានោះនៅក្នុងពុទ្ធសាសនាព្រះអង្គនិយាយកន្លែងមួយថ្មនិយាយមួយព្រះអង្គនិយាយថានេះភាពសៅមករបស់ពួកអ្នកមានតបៈធរណាតើដូចម្ដេចចង់និយាយថាពួកអ្នកមានតបៈធរគឺអ្នកព្យាយាមដុតខាត់កិលេសប៉ុន្តែភាពសៅមករបស់ពួកអ្នកមានបតបៈធរគឺដូចម្ដេចភាពសៅមករបស់ពួកអ្នកមានតបៈធរនោះគឺការចង់បង្ហាញគេថាខ្លួនឯងហ្នឹងស្ដើងកិលេសអាការជាប់តែខ្លួនឯងនឹងក្រន់បាជាប់តែខ្លួនឯងនឹងស្ដើងអាជាប់នឹងជាប់អត់ដឹងខ្លួនទេអានោះជាភាពសៅមករបស់ពួកអ្នកមានតបៈធរប្របាក់ទាញជាងអ្នកជាប់បាយជាប់ទឹកទៀតអ្នកជាប់បាយជាប់ទឹកពេលណាក្តីទុកមកដល់ធ្វើនឿយណាយដែរទុកច្រើនពេកធ្វើឲ្យធុញថប់ធ្វើនឿយណាយពេលណាដែលពិចារណាឃើញថាវានាំទុកទោសទេឃើញធ្វើនឿយណាយដែរអីចឹងពេលពិចារណាដល់តម្លៃនៃជីវិតអីចឹងទៅឃើញថាវាគួរនឿយណាយដែរវាអាចថយមកវិញបានងាយជាងតែពួកអ្នកជាប់ទៅក្នុងមានអ្នកជាប់ទៅក្នុងភាពចេះដឹងជាប់ទៅក្នុងភាពជាមេដឹកនាំគេជាប់ទៅក្នុងភាពជាអ្នកក្រាន់បាវជាងគេអ្នកអត់អ្នកល្អអ្នកស្ដៅអញជាងគេនោះគឺពិបាកទេញផុតគឺនៅនឹងងោនឹងងប់នោះប្រពន្ធប្រោសប្រមាណទៀតព្រោះមានហេតុផលសម្រាប់ការពារខ្លួននេះប្រពន្ធចាក់ចូលទៀតមានពេលខ្លះបាទខាងឯងចេះហើយឯងចេះអត់ទេមានហេតុផលសម្រាប់ទុកខ្លួនឯងទៀតពិបាកអានោះក៏ជាអញដែរទូអញធំផុតកាលនោះនៅក្នុងពុទ្ធសាសនាលោកនិយាយពីចំណុចចម្លែកហ្នឹងសម្រាប់ញោមអ្នកសួរណារឿងឈ្នះខ្លួនឯងលោកនិយាយពីផ្លូវហ្នឹងដល់ពេលនិយាយពីរឿងឈ្នះអ្នកដតីវិញមនុស្សយើងដល់ច្រើនកាលណានិយាយពីរឿងឈ្នះអ្នកដតីគឺបំពេញអ្នកដតីមនុស្សយើងដល់ច្រើនកាលណានិយាយដល់ចំណុចថាតាឈ្នះអ្នកដតីឈ្នះយ៉ាងម៉េចឈ្នះគេដោយការមានទ្រព្យឈ្នះគេដោយយសស័ក្តិឈ្នះគេដោយស័ក្តិអញធ្វើដាក់គេហើយគេគ្មានសមត្ថភាពតបអញវិញអញយកដីគេអញ្ចឹងទៅអញយកដីឯងហើយអញជេរឯងទៀតអញចោតឯងថាឯងខុសទៀតឯងទាំងមានអីតបអញវិញគេថាគេក្រាន់បើឈ្នះគេគឺឈ្នះយ៉ាងមនុស្សដល់ច្រើនយល់ថាអ្នកការឈ្នះអ្នកដតីណាគឺការបំពេញគេហើយគេមិនអាចតបខ្លួនបានការឈ្នះដតីចង់និយាយថាខ្លួនឯងនឹងមានសមត្ថភាពបំពេញគេប៉ុន្តែគេគ្មានសមត្ថភាពបំពេញខ្លួនវិញអានឹងគេថាគេខ្លួនហើយអ្នកឈ្នះគេនឹងឈ្នះគេគឺយ៉ាងអញបកែជាជាងអញបកែវាយទាត់ធាក់ជាងអញមានកំភ្លើងអញមានអំណាចអញមានលុយជាងអញចង់ឲ្យខុសខុសអញចង់ឲ្យត្រូវត្រូវអានឹងអ្នកឈ្នះគេដល់ពេលឈ្នះគេបែបនៃទី2សម្រាប់មនុស្សយើងធម្មតាដល់ច្រើនហ្នឹងគឺខ្លួនឯងមិនពៀនគេទេតែគ្រាន់បាទជាងគេអួតខ្ញុំមានលុយជាងមិនពៀនទេណាតែមានលុយជាងស្អាតជាងល្បីជាងរស់នៅបានជោគជាងសុខភាពល្អជាងខ្ញុំជោគជ័យជាងការងារហ្នឹងគឺថាវាកំតកើងជាងអីចឹងជាដើមទៅអានោះគេថានេះខ្ញុំឈ្នះគេនេះមកភពលោកគឺខ្ញុំគ្រាន់បាទជាងគេល្បីជាងគេលុយច្រើនជាងគេជួសក្ដិធំជាងគេអានោះឈ្នះបែបយើងឈ្នះអ្នកដទៃគឺចង់បានក្នុងសាសនានេះនៅក្នុងមេរៀនរបស់ព្រះពុទ្ធក៏ព្រះអង្គនិយាយពីរឿងការឈ្នះដតីដែរប៉ុន្តែព្រះអង្គនិយាយថាការយកដំណើរត្រឹមត្រូវទៅសង្កត់នៅដំណើរខុសចង់និយាយថាការយកវិធីត្រឹមត្រូវការយកភាពសុចរិតហ្នឹងដើម្បីគៀបសង្កត់ដើម្បីវាយបំបាក់ដើម្បីបំបិតនៅភាពមិនត្រឹមត្រូវហៅថាឈ្នះគេទី1ដោយការប្រកាន់ដោយការតាំងនៅក្នុងសច្ចៈអញ្ចឹងព្រះពុទ្ធនិយាយថាបុគ្គលណាដែលតាំងនៅក្នុងធម៌4សច្ចៈធម្មោទិតិចាគោសັບខាងសោអធិវៈសតិបកគលមានធម៌4យ៉ាងរមៃឈ្នះសត្រូវនឹងទឹះទាំងពួងឥឡូវនិយាយតែមួយលោកនិយាយថាអ្នកណាតាំងនៅក្នុងសច្ចៈនៅក្នុងប្រទេសគេត្រឹមត្រូវនឹងដោយសាររដ្ឋអាមេរិកអញ្ចឹងបើសិនបាញោមមិនធ្វើខុសទេក្តីក្តាមកើតឡើងគេចោតញោមគេរករឿងញោមញោមប្រកាន់តែរឿងត្រឹមត្រូវអត់ទៅជាប់ទៅឲ្យតែមានផោះតាង
ឲ្យច្បាស់ថាខ្លួនឯងមិនបានខុសអីទេយើងទៅក្នុងតឡាការកំភៃគេមិនអាចដាក់ទុកយើងបានទេពួកខូចគឺមិនរួចខ្លួនទេហើយបានហេតុអីបានគេមិនរួចខ្លួនដោយសារពួកនោះវាខុសហើយយើងវាត្រូវនៅក្នុងស្ថានទេដែលមានតលយៈភាពក្នុងការកាត់ក្តីណាអ្នកដែលប្រកាន់ភាពត្រឹមត្រូវឲ្យតតោងភាពត្រឹមត្រូវក៏មកតែយើងខូចដែរតែឯងហ៊ានជ្រុលខូចណែឯងមានរឿងដែរឯងចាញ់វាឡើយតែបើថាឯងប្រកាសថាត្រឹមត្រូវហើយណានៅក្នុងស្ថានទេដូចប្រទេសគេអញ្ចឹងពួកមនុស្សខូចមិនអាចឈ្នះមនុស្សល្អបានទេយកតែភាពត្រឹមត្រូវទៅយកតែផោះតាទៅពួកមនុស្សខូចមិនអាចឈ្នះបានទេប៉ិននៅក្នុងស្ថានទេដូចយើងអីយ៉ាងជាដើមណាភាពត្រឹមត្រូវគឺមិនអាចយកឈ្នះភាពអាក្រក់បានទេវាមានកម្លាំងតូចពេកដូចថាញោមប្រកាន់ត្រឹមត្រូវខ្ញុំដឹងថាវាត្រឹមត្រូវមិនបានធ្វើខុសអីទេប៉ុន្តែកាត់ក្តីអាសភាពអាក្រក់វាកាត់ច្រើនទៅរួមទាំងអាអ្នកកាត់ក្តីរួមទាំងអាអ្នកចូលរួមជាសាក់សីវិខោយទាំងអស់ដល់ពេលយើងយើងអត់មានលទ្ធផលទេមិនអាចប្រើការបានទេតែនៅក្នុងស្ថានទីដែលសេចក្តីសភាវៈល្អវាមានចំនួនច្រើនជាងឲ្យតែយើងប្រកាន់ភាពត្រឹមត្រូវទៅគឺភាពត្រឹមត្រូវអាចឈ្នះមនុស្សខូចបានអាត្មាចង់និយាយយ៉ាងខ្លីថានៅក្នុងពុទ្ធសាសនាលោកនិយាយអំពីភាពត្រឹមត្រូវវិធីសាស្ត្រក្បួនកលបាយដែលប្រើទៅហើយនឹងអាចញោមញីនៅអំពើអក្រក់បានអាចញោមញីនៅអំពើខូចបានឈ្នះពួកមនុស្សខូចបាននេះហើយឈ្នះអ្នកដតីប្រពុតថ្វីបើព្រះអង្គអស់កិលេសកុពិតមែនប៉ុន្តែព្រះអង្គសំដែងធម្មទេសនានឹងឲ្យពួកមនុស្សល្អរួចអញ្ចឹងរួមមានវិធីសាស្ត្ររួមមានក្បួនរួមមានច្បាប់រួមមានប្រាជ្ញាដើម្បីយកឈ្នះរឿងមិនត្រឹមត្រូវបានដើម្បីការពារខ្លួនដើម្បីយកឈ្នះមនុស្សក្រក់ដើម្បីបាយបំបាក់កាច់បំបាក់មនុស្សអក្រក់នៅអំពើអក្រក់អីចឹងអាចយកឈ្នះបានភាពឆ្លាតវៃរបស់ញោមឆ្នៃវាដើម្បីឲ្យកើតចេញជាប្រយោជន៍សម្រាប់ការពារខ្លួនឯងនិងឲ្យកើតជាប្រយោជន៍ដើម្បីឈ្នះពួកមនុស្សក្រក់អាហ្នឹងនៅក្នុងពុទ្ធសាសនានឹងមាននិយាយការឈ្នះអ្នកតីដោយការយកអំពើល្អយកភាពត្រឹមត្រូវទៅសង្កត់ពួកគេអញ្ចឹងបើយើងខូចដែរក៏មិនខឹមបើយើងខូចដែរក៏មិនខឹមណាញោមយើងខូចដែរគេក៏ខោចយើងក៏ខោចដល់ពេលយើងទៅតតល់ជាមួយគេគេមានយុះមានស័ក្តិមានអំណាចជាងសុខថាណាឈ្នះយើងក៏ខោចគេក៏ខោចអញ្ចឹងណាយើងក៏ខោចគេក៏ខោចឯងក៏លេងអាក្បួនមិនត្រឹមត្រូវគេក៏លេងក្បួនមិនត្រឹមត្រូវដូចយើងចោលអាចគ្នាអញ្ចឹងឯងក៏ក្បាអាចចោលគេលេងខ្វល់ណាបាអាចចោលរៀងខ្លួនណាគេក៏បាអាចចោលមកយើងប៉ុន្តែពេលមើលទៅគេមកកនុកធំប៉ុណ្ណេះដល់ពេលយើងមានតែមតិមតិមួយទេសូយើងឈ្នះគេទេអត់ទេតែបើយើងមានភាពត្រឹមត្រូវស្អាតស្អំហើយមានវិធីសាស្ត្រមានក្បួនមានប្រាជ្ញាជាគ្រឿងរសារខ្លួនផងចាំបានព្រះនិយាយថាធម៌មាន4សច្ចាំងធម្មោធិតិចាគោមានទាំងភាពត្រឹមត្រូវផងមានទាំងភាពសន្តោសមិនជាប់ដោយលោកធម៌ផងធិតិមានប្រាជ្ញាផងចាគោមានការលះបង់ផងលះបង់ផងមានភាពស្អាតស្អំផងមានភាពសន្តោសមិនជាប់ដោយលោកធម៌ផងធិតិមានទាំងប្រាជ្ញាផងអត់ប្រាជ្ញាមួយឈ្នះគេទេតើតបួននឹងដល់ព្រមហើយមិនអាចយកឈ្នះនោះក្រក់បានយកឈ្នះទាំងវាអក្រក់បានយកឈ្នះសភាពអក្រក់បានព្រះអង្គបង្រៀននៅក្នុងពុទ្ធសាសនាមាននិយាយបង្រៀនឲ្យមនុស្សនឹងឈ្នះកន្លែងនោះមានដែរប៉ុន្តែអាឈ្នះបែបយើងនេះណាខ្ញុំបំពេញគេគេមិនអាចមានសមត្ថភាពបំពេញខ្ញុំឈ្នះគេអានោះមែននេះព្រះបាននិយាយទេអត់បង្រៀនចឹងទេខ្ញុំនឹងក្រន់បាជាងគេខ្ញុំមិនបានពៀនគេប៉ុន្តែឃើញខ្ញុំក្រន់បាហើយនេះខ្ញុំមានទៅតឯងនោះអាជាពលរដ្ឋគ្មានអីស៊ីដេកយុមនីលពេញផែនដីទៅឯងនោះដេកយកផ្ទះវិឡា10 20ជាន់តឯងគេខ្ញុំក្រន់បាខ្ញុំឈ្នះគេអត់ប្រយោជន៍ទេມັນល្អទេប្រពន្ធបានបង្រៀននេះខ្លាញ់ហ្នឹងតែព្រះអង្គបង្រៀនឲ្យ
មានធម៌ជាគ្រឿងរក្សាខ្លួនមានប្រាជ្ញាជាគ្រឿងរក្សាខ្លួនដើម្បីយកឈ្នះពួកយ៉ាងចឹងការពារខ្លួនឯងផងការពារអ្នកដទៃផងប្រាជ្ញាដែលកើតមកហើយកុំឲ្យវាអត់មានប្រយោជន៍យកប្រាជ្ញាឲ្យប្រើទៅឲ្យមានប្រយោជន៍យកភាពចេះដឹងការរៀនសូត្រច្រើននឹងប្រើឲ្យមានប្រយោជន៍ដូចជាភិក្ខុសង្ឃអញ្ចឹងរៀនច្រើនជាងគេក្នុងនាមថាបានរៀនធម៌ព្រះណាអត់និយាយរឿងផ្លូវលោកទេចង់និយាយថាមានឱកាសក្នុងការរៀនធម៌ជាងគេកុំទុកវាចោលកុំរៀនឲ្យគ្រាន់តែចាំរៀនឲ្យគ្រាន់តែយល់ឲ្យទុកចោលយើងអត់ប្រើវាទេមានប្រយោជន៍ស្អីត្រូវយកពួកវានឹងទៅប្រើចេញជាប្រយោជន៍ដើម្បីឈ្នះទៅធ្វើអក្រក់មិនអត់ទេណាខ្ញុំដូចសពថ្ងៃនេះនិយាយបយលអញ្ចឹងបើសិនជាលោកចេញនិយាយបយលអ្នកស្រុកនោះក៏កំពុងតែធ្វើការងារដើម្បីជំនះរឿងអក្រក់ទេនោះពេលណាដែលអ្នកស្រុកចេះដឹងច្រើនពួកគេយកឈ្នះហើយអញ្ចឹងណាលោកគ្រាន់តែជាអ្នកផ្ដល់ការបយលទៅពីក្រោយនោះក៏ឈ្មោះជាការធ្វើដែរមិនអត់ទេកុំឲ្យចេះហើយទៅទៅទេអញ្ចឹងចេះផ្លូវលោកដៃផ្លូវធម៌ក៏ដោយយកមកប្រើវាចេញជាប្រយោជន៍ដល់អ្នកនៅក្នុងសង្គមណាអានោះព្រះបង្រៀនដែរមានបង្រៀនអញ្ចឹងបង្រៀនឲ្យសង្គ្រោះបង្រៀនឲ្យជួយគ្នាអញ្ចឹងបង្រៀនដោះស្រាយទុក្ខគេអញ្ចឹងតាព្រះអង្គមិនទាន់ត្រាស់ដឹងក៏ព្រះអង្គប្រើវិធីហ្នឹងឯងខ្ញុំដែរមើលរឿងគេហៅថាមហោសុតជាដកដែរក្នុងកំណើមួយដែលព្រះចាត់ទុកថាឆ្លាតជាងគេលើផែនដីណាខ្លួនព្រះអង្គមួយអាចជួយនគរបានមួយហើយជួយនគរទាំង111ហ្នឹងមិនឲ្យមានសង្គ្រាមទៀតដោយថាសង្គ្រាមពិភពលោកអញ្ចឹងព្រះអង្គមានសមត្ថភាពចូលទៅដោះស្រាយឬសង្គ្រាមលោកឲ្យកាត់ឡើងការពារប្រទេសទាំងអស់អត់ឲ្យមានណាមួយងាប់ទេដោយព្រះអង្គតែម្នាក់ឯងប្រើវិធីច្បាំងផងប្រើវិធីយុទ្ធសាស្ត្រចិត្តសាស្ត្រសពគ្រប់ដើម្បីរក្សាមនុស្សដើម្បីរក្សាស្ដេចឲ្យមានណាងាប់ឯងអត់ឲ្យមានប្រទេសណាវាពៀនប្រទេសណាទេទីបំផុតការនៅសន្តិភាពដល់ពិភពលោកនៅក្នុងសម័យនោះជារឿងអស្ចារ្យណាដែលមានបុគ្គលអស្ចារ្យថាម្នាក់អាចផ្សះផ្សាពិភពលោកនោះឲ្យបាត់ទៅសង្គ្រាមហើយគេហៅថាសម័យដែលប្រពុតសន្សំនៅបញ្ញាបារមីអញ្ចឹងហើយបញ្ញាបារមីនៅក្នុងរឿងនោះនិយាយពីអីវិញនិយាយពីរឿងបញ្ញាដែលយកទៅដោះស្រាយទុកអ្នកដទៃញ៉ឹងការរៀនសូត្រការចេះដឹងរបស់យើងយកទៅប្រើវាអញ្ចឹងប្រពុតបង្រៀនឲ្យមានអញ្ចឹងឲ្យឈ្នះមនុស្សឲ្យឈ្នះអំពើអាក្រក់នឹងយកឈ្នះមនុស្សខូចអញ្ចឹងតែមិនមែនឈ្នះដោយការអំពៀនគេទេអញ្ចឹងណាញោមឥឡូវអាត្មាបកស្រាយប៉ុណ្ណឹងចុះសម្រាប់សួរសំណួរញោមប្រុសសួរយូរមិញហ្នឹងគាត់សួរថារឿងការឈ្នះខ្លួនឯងហើយនឹងឈ្នះអ្នកដទៃក្នុងពុទ្ធសាសនាហ្នឹងនិយាយក្នុងន័យយ៉ាងម៉េចមានដែរមានឈ្នះខ្លួនឯងក្នុងន័យ2យ៉ាងឈ្នះលោកធម៌ហើយនឹងការអស់ទៅនៃកិលេសកម្រិតខ្ពស់ណាតែពេលការឈ្នះអ្នកដទៃហ្នឹងគឺសំដៅយកឈ្នះអំពើអាក្រក់យកឈ្នះមនុស្សអាក្រក់បានដើម្បីរក្សាតីល្អរសាខ្លួនឯងផងរសាអ្នកផ្សេងផងដូចខ្ញុំដាំបន្លែអញ្ចឹងណាខ្ញុំចេះដាំហើយខ្ញុំចេះស្រោចទឹកខ្ញុំចេះឆ្ការបន្លាខ្ញុំចេះដាក់លបងស្រះអញ្ចឹងដើម្បីកុំឲ្យគោក្របីស៊ីដើម្បីកុំឲ្យស្មៅវល់ណាមួយតោមយើងដាំបន្លែយើងចេះការពារអញ្ចឹងដល់ពេលយើងធ្វើអំពើល្អក៏យើងចេះការពារអញ្ចឹងដែរប្រពន្ធបង្រៀនឲ្យមានអញ្ចឹងឥឡូវខ្ញុំសួរសំណួរបានខ្ញុំស្មានមិនទាន់បិទការឡាយទេថ្ងៃនេះដឹងថាមានអ្នកលវលច្រើនគឺអ្នកចូលមើលតិចតែតិចច្រើនមិនសំខាន់ទេសំខាន់ថាថ្ងៃនេះស្មាននិយាយបកស្រាយសំណួរញោមបានរួចហើយឥឡូវខ្ញុំសួរនាំបានខ្ញុំប្រសិនបើត្រូវការសួរនាំអីស្មានមិនទាន់បិទការឡាយទេប្រហែលថ្ងៃនេះគ្រូអត់រៀនទេតនេះស្រួលកិច្ចការមានតែឡាយវីដេអូប៉ុណ្ណឹងហើយនៅរឿងតខ្លួនខ្លះមករយៈមុនអាត្មាឡាយជាប់លាប់ញោមបានចូលមើលរហូតដល់ពេលខាងក្រោយមកលែងជាប់លាប់ដោយសារអាត្មាចុះឡើងភ្នំពេញទៅមកទៅភ្នំពេញអត់បានឡាយទេបាក់កន្លែងដេកបាក់អី
កាលពីដើមមិនទាន់ឡើងចុះភ្នំពេញនៅតែម្ដុំឡាយព្រឹកថ្ងៃព្រឹកថ្ងៃមួយថ្ងៃពីរដងជួនកាលលើ3ដងក៏មានតែពេលឥឡូវដូច7ពេកចិនពូកែខ្លាំងខាងសន្សំចិនពូកែសន្សំខាងខូចអស់ចិនទីពូចមានល្អិតចិត្តចង្អៀតលេងចឹងហ្មងមកនៅប្រទេសគេហើយមើលងាយនឹងកោម្ចាស់ប្រទេសទៀតទៀតក្ពើមែនមិនចូលចិត្តទេចិត្តអាមេរិកវាមានដោយច្រើនចឹងមែនទទួលស្គាល់ការពិតថាពូជសាសន៍ចិនមិននិយាយមនុស្សទាំងអស់តែនិយាយថាពូជសាសន៍ជនជាតិចិនដល់ច្រើនគឺចឹងមែនបើមើលទៅរដ្ឋាភិបាលចិនសពថ្ងៃហ្នឹងគាត់ខំសង្ស័យអំណាចបើគាត់សាយអំណាចទៅក្នុងប្រទេសណាប្រទេសនោះមានកិច្ចចិនមែនដោយសាររដ្ឋអាមេរិកណានិយាយទៅសាររដ្ឋអាមេរិកចុះសាររដ្ឋអាមេរិកបើទោះជាដាក់អាណានិគមថាចឹងចុះបើទោះជាគាត់ផ្សាយអំណាចទៅក្នុងប្រទេសណាដាក់កងទ័ពទៅប្រទេសណាក៏ដោយអាមេរិកគ្រាន់តែយកប្រយោជន៍ពីទីនោះដោយការរកស៊ីអីខ្លះខ្លះហើយនឹងយកឥទ្ធិពលកងទ័ពអីទៅលើប្រទេសនោះមិនឲ្យកម្រើកប្រឆាំងមួយខ្លួនប៉ុន្តែប្រទេសដែលសេពគប់អាមេរិកលទ្ធិវិជាតែប្រទេសអាចដាក់បានធូរធារប្រសិនបើកងទ័ពប្រឆាំងវាថារដ្ឋអាមេរិកណាបើជាសម្ព័ន្ធមិត្តចិត្តស្និទ្ធមួយកងទ័ពប្រឆាំងវារកស៊ីវាសាងសំណួលទៅឲ្យវាលើយើងទៅអាមេរិកឲ្យលើអីលើអញចុះសេដ្ឋកិច្ចក៏ឯងលើអញយោធាក៏ឯងលើអញមុខមាត់ក៏ឯងលើអញយកចុះប៉ុន្តែអញសូមមករស់ស្រួលអ្នកសេពគប់មួយថារដ្ឋអាមេរិកប្រទេសច្រើនរីចម្រើនដូចកូរ៉េខាងត្បូងហ្នឹងហើយកូរ៉េខាងជើងប្រវត្តិអាគីមចុងអូននោះនៅក្នុងកជ្រុកគេហៅជ្រុកជ្រុកនៅក្នុងម្នាក់ឯងថ្ងៃមុនក្រោយភ្លើងឆេះផ្ទះក្មេងស្ត្រីម្នាក់នោះគាត់ចូលទៅយកកូនគាត់បានទៅយករូបគីមចុងអូននឹងឪគាត់ថាមានទោសមិនបានគ្រប់គាត់អត់ឆេះបដ ாய் ឆេះរូបគាត់យកតកូនចេញអាគេយកកូនគេចេញពីភ្លើងហ្នឹងគ្រាន់បានយករូបគាត់ចេញនេះថាបានយករូបព្រះចេញអញ្ចឹងណាប្រទេសប៉ាណាប៉ាណៃវាទៅជារបស់គៀមចុងអូនបាត់ទៅជនជាតិកូរ៉េខាងជើងរស់នៅវេទនីក្រមឈាមរាប់លានអ្នកដូចសាមនុស្សតាម្នាក់គាត់ទៅចម្រៃក្នុងហ្នឹងមនុស្សតាមម្នាក់គត់ហើយសោះតែល្អស្អាតទៅក្បាលពោះនឹងស្អុចមាននឹងកំមាប់ដើរនឹងស៊ីស្អីខ្លះតឹងតៃតឹងតៃហើយបើខ្លួនឯងអញ្ចឹងសោះតែមួយនឹងសោះពីក៏យ៉ាប់គេយ៉ាងហ្នឹងបើសិនដាក់ចិត្តថាអញងាប់ទៅល្អជាងអញ្ចឹងណាក្រៅពីនោះមកកូរ៉េរស់នៅស្រួលទាំងអស់រាប់លានអ្នកហ្នឹងគេអស់ចាប៉ុណ្ណាទៅសពគេរស់នៅក្តៅទាំងអស់គ្នាដោយសារឯងម្នាក់ហើយសួរទៅគាត់មានក្តីសុខអីប្រមាណគ្រាន់តែឆ្ងាញ់ដេកស្រួលអញ្ចឹងទៅដើរហើមានគេស្ពះមានគេធាត់រូបមានគេលើករូបតាំងក្តីសុខប៉ុណ្ណាទៅបានគឺគិតដល់អានោះខ្លាំងសុខចិត្តឲ្យគេនោះលំបាកវេទនាមកប្រទេសអញ្ចឹងនៅគីមចុងអូនខ្មែរយើងក៏វាយ៉ាងដែរខ្លះណាវាអញ្ចឹងមិននិយាយក្តីស្ទុកវាមហាសាលប៉ុណ្ណាទៅមិនសុខចិត្តបដោយគេលំបាកមកទេដល់ពេលពួកកូរ៉េហាងត្បូងតៃវ៉ាន់សិង្ហបុរីថៃខ្ញុំមើលតែថៃជាប់យើងប្រសិនបើសេពគប់ចិនវិញថៃបានមុខប៉ុណ្ណឹងទេថៃប្រសិនតែថៃនេះសេពគប់មួយចិនយកចិនជីមេវិញបានមុខប៉ុណ្ណឹងទេខ្ញុំមើលតែឡាវហ្នឹងភូមាទៅតែគុកចិនគេក្រៀមក្រៀមផ្អេះមកទៅឥឡូវឡាវយ៉ាប់ជាងគេជាងឯងចិនផងយួនផងដូចខ្មែរយើងចឹងយ៉ាប់ជាងយើងទៀតឡាវប្រទេសដែលសេពគុកចិនជាពាក់ចិនអស់ហើយដល់ថ្ងៃឲ្យកំពុងខែមួយទៅឲ្យកក់ឲ្យដីកាត់នេះកាត់នោះបំណុលចិនណាយើងជាពាក់ចិនច្រើនណាស់ញោមអើយជាពាក់ចិនច្រើនណាស់មិនមែនដូចជប៉ុនទេណាជប៉ុនជួយហ្វ្រីកន្លែងណាជួយហ្វ្រីមកជប៉ុនបានទៅពេលខ្លះជួយដូចសងជំងឺចិត្តឯងពួកជប៉ុនធ្លាប់បង្កសង្គ្រាមឲ្យប៉ះពាល់ដល់ខ្មែរការសង្គ្រាមលោកលើកទី2ហ្នឹងជប៉ុនធ្លាប់ធ្វើឲ្យប៉ះពាល់ប្រយោជន៍ខ្មែរ
បាទនេះគាត់ថាធ្វើបដិសារីគាត់សងលុយយើងមិនចេះឈប់ជប៉ុនបាទមានពេលខ្លះជប៉ុនជួយទេជួយយើងសុតសុតមកតែបើចិនវិញសិតតែបំណុលគ្មានទេរឿងឲ្យសិតតែបំណុលជីករ៉ែដឹករ៉ែទៅពេញទឹកពេញដីក្នុងម្លានម្លានហ្នឹងលើសថ្លៃអាចពាក់ជប៉ុនហ្នឹងនិយាយចិនទៅកន្លែងណាបើកន្លែងហ្នឹងមកហើយតែគាត់ដាក់សេដ្ឋកិច្ចដាក់បំណុលទៅលើប្រទេសណាធ្ងន់រហូតដល់មានសមត្ថភាពសងណាដូចយើងអីយ៉ាងជាដើមនៅប្រទេសស្រីលង្កាហ្នឹងចាប់ដើមវណ្ណករអីសងបានហ្នឹងឯមុនប្រទេសស្អីនេះមួយទៀតនោះចាំឈ្មោះទីពួកអាហ្វ្រិកអាខ្មៅខ្មៅហ្នឹងដល់ពេលជាពាក់បំណុលរកអីសងបានចាប់ដើមឥឡូវដាក់ជនជាតិអញទៅផងខ្ញុំបើឯងសងអញបានផងដាក់ជនជាតិមកដាក់មកដាក់ទៅហេតុបកែកដាក់មូលដ្ឋានតបដាក់មនុស្សមកសាងអគារសាងអីយ៉ាងទៅលុបដោតំណែងសេដ្ឋកិច្ចរស់ស៊ីនឹងអីនឹងស៊ីជុះនឹងទៅធ្វើម៉េចប្រទេសយើងក៏ប៉ិតមិនមកតែដូចតែមែនដែរណាអធិបតីអត់មានទេគេមានអធិពលរបស់ខ្លួនគេលុយកាក់ក៏គេមានជាងយើងផ្ទះសបែងមានទៅដូចយើងបានទៅធ្វើកម្មកគេស្អីស្អីចឹងឲ្យគេនៅអស់លីងអីចឹងទៅប្រទេសដាច់ឆ្ងាយពីគ្នាប៉ុន្តែជាគេហៅថាអាណានិគមបែបថ្មីការឆ្លៀនពៀនបែបរបបរូបរាងថ្មីរបស់ចិនគាត់មានកម្រងផ្លូវមួយតំណាក់តំណងមួយចិនឥឡូវសាងខ្នល់អូរាប់ពាន់រាប់លានគីឡូកាត់ពីប្រទេសមួយទៅប្រទេសមួយនិយាយដើម្បីដល់សេដ្ឋកិច្ចគាត់ឲ្យខ្សែកងទ័ពគាត់ទៅដាក់នឹងតិចនឹងតិចនឹងតិចតិចប្រទេសដែលសេពគប់ចិនទាំងប្រមាណច្រើនតែជាកញ្ចាស់ចិនអត់ស្រួលទេនេះអានេះមិននិយាយចោលណាប៉ះសិនបើចិនជាមហាអំណាចពិភពលោកវិញគេថាពិភពលោកនឹងក្តៅក្រហាយមកបើសិនមហាបើសិនថារដ្ឋអាមេរិកនៅជាមហាអំណាចពិភពលោកគ្រាន់តែមានសង្គ្រាមតាមតំបន់អាណាដែលប្រឆាំងវាណាចាក់ចុចឯងរករឿងឯងបាញ់ឯងទៅបានតែបើនៅក្រៅអាមេរិកទេអត់អីទេអញ្ចឹងទៅតែថាបើឲ្យចិនណាឡើងគ្រប់គ្រងវិញណាកុំតន់ចោលចិនថាយ៉ាងប៉ិនមើលអាគំរូហើយអាមិនតន់បានលើទៅធំហ្នឹងតែ2 3ក្បែរក្បែរចិនទៅរស់នៅដូចកាជាចុះបើគាត់នឹងបានធំគ្នាណាគ្រប់គ្រងបានគ្មានដៃគូប្រជែងគ្មានរុស្ស៊ីគ្មានជប៉ុនគ្មានអាមេរិកគ្មានឥណ្ឌាអីជាដើមហ្មងចិនមកអាកកគេចោលអស់ហ្នឹងខូចណាស់បាត់វាមិនគ្រប់មនុស្សទេបើយើងនិយាយអញ្ចឹងទៅមើលដូចជាចោតជនជាតិចិនទៅទាំងអស់ហើយដូចជាចោតអ្នកកាត់ចិនហ្មងអញ្ចឹងបាត់ភាគច្រើនក៏អញ្ចឹងរដ្ឋាភិបាលចិនហ្នឹងគឺចង់ពេកាំងអាសង្គ្រាមខ្មែរក្រហមហ្នឹងក៏តាក់ទងពេកាំងផងដែរហ្នឹងឬខ្មែរយើងបនបលាយពូជសាសន៍ហ្នឹងខ្ញុំត្រូវដឹងថាតាក់ទងយួនអញ្ចឹងអត់រួចខ្លួនទេពីហ្នឹងបើថ្ងៃរកខុសរកត្រូវឃើញបើដឹងអាចិននៅពីក្រោយយួនរឿងបនបលាយពូជសាសន៍ខូចណាស់ប្រទេសពីរនេះមិនដឹងថាខូចចំពោះប្រទេសណាប៉ុន្តែសម្រាប់ខ្មែរមួយគឺបើនជក់សម្រាប់ខ្មែរច្រើនចំនួនហើយបន្តថ្ងៃឃើញបញ្ហាគាត់ថាវាមិនមែនគ្រប់មនុស្សទេមនុស្សដែលមានសន្តានអជនជាតិគេក៏មានអ្នកមានធរអាអ្នកដឹងខុសដឹងត្រូវអ្នកស្អប់អំពើបាបហ្នឹងវាមានចឹងដែរប៉ុន្តែភាគរយច្រើនតាមប្រភេទយកស្ដែងយើងនិយាយចឹងឲ្យទៅសារថាម៉េចបើវាខូចចឹងមិនដឹងយាយយោមណាកាត់ចិនខ្លះអាមខ្វល់ទេបើដឹងថាពូជសាសន៍ហ្នឹងវាក់វាយកុំនៃគុណព្រះអង្គដូនតាស្លាប់ទៅជាខ្មែរយើងសែនរបៀបចិនតែបានផលដល់ពួកគាត់ដែរញោមកូនចៅចិនណាសួរចិនអាស្មាខ្មែរមិនដឹងរឿងដល់ញោមមានតែផ្លូវមួយទេកុំទៅជាប់ថាពុទ្ធសាសនាផ្សេងសាសនាខ្ញុំផ្សេងអត់អញ្ចឹងឯងផ្លូវមានតែមួយទេផ្លូវមានតែមួយថ្មីអាត្មានិយាយស្ដាប់អ្វីទៅជាបុណ្យឥឡូវយើងនិយាយបុណ្យទៅណា
ពាក្យថាដល់គឺបានបន់តើតើតើទឹកបន់យ៉ាងម៉េចបន់តើតើចិត្តចិនក៏ចិត្តខ្មែរក៏ចិត្តយួនក៏ចិត្តអាណាក៏ចិត្តដែរចិត្តល្អរបស់មនុស្សបានហៅថាបន់ខ្ញុំស្ដាប់បានណាយកអត់មានតកតងថាមកពីពុទ្ធសាសនាសំដែងផ្សេងអត់ចឹងឯងឥឡូវយើងមើលភាពជាក់ស្ដែងខ្ញុំថាពុទ្ធសាសនាខ្ញុំថាមេរៀនរបស់ព្រះឥឡូវយើងមើលតើតើចិនខ្មែរនឹងមានចិត្តអត់មានខ្ញុំទទួលស្គាល់ថាតើពើល្អផ្លូវចិត្តនឹងជាបន់អាហ្នឹងទទួលស្គាល់ថាជាបន់ដល់ពេលអ្នកស្លាប់ទៅខ្ញុំធម្មជាតិនេះមានតែរូបហើយនឹងនាមដល់ពេលបែកទៅគ្មានសល់ទេបែកទៅមានសល់ដូចភ្លើងឆេះគល់អស់ចឹងគល់អស់អស់ភ្លើងវានៅទេអត់លត់សូន្យអញ្ចឹងសួរថាអ្នកអនុត់ស្លូនអ្នកអនុត់សូនទៅហើយតើពួកគាត់អាចទទួលបន់ពីយើងបានអត់អនុត់សូនទៅហើយនេះយើងធ្វើឲ្យយើងនេះយើងចែកទានយើងជួយគេយើងធ្វើស្អីទៅស្អីទៅដល់សង្គមជាតិអីចឹងមកប៉ុន្តែពួកអ្នកសូនមិញមានដឹងទេអត់ទេសូនគឺសូនសូនមិនមែនថាទៅគឺអត់មានអីទាំងអស់មិនអញ្ចឹងប្រែមកថាអញ្ចឹងសូនមិនទៅហើយសួរបើសូនទៅតើទទួលបន់បច្ចុប្បន្នមិនអត់នៅចុះព្រះនិយាយពីរឿងការទៅបន់នោះតើព្រះអង្គកោះយ៉ាងម៉េចទុំយ៉ាងម៉េចដែរថាលោកនិយាយចេះព្រះអង្គនិយាយចេះនិយាយថាប្រសិនបើសត្វស្លាប់ទៅហើយនោះកំណើតសត្វណាកើតហើយជាមនុស្សទេវតាមានព្រំដូចតែយើងអញ្ចឹងណាកំណើតដែលមានស្រាប់ស្រាប់មានតិចមានភ្នែកដឹងខុសដឹងត្រូវចេះដឹងល្អដល់អក្រក់ទៀតដែលវាមានស្រាច់ស្រាប់នេះបើពួកគេហ្នឹងណាត្រេកអរនឹងបន់កុសលរបស់អ្នកណាមួយត្រេកអរនឹងទង្វើល្អរបស់អ្នកណាមួយអាបន់ក៏វាកើតក្នុងចិត្តផងខ្ញុំយល់ទេអូថាតញោមអ្នកសួរខ្ញុំនៅសហរដ្ឋអាមេរិកហើយអាត្មានៅខ្មែរនេះមិនមែនខ្មោចទេអ្នកទាំងពីរនេះគឺមនុស្សគាត់កើតរួចហើយដល់ពេលអាត្មានឹងបានធ្វើទង្វើល្អឲ្យមួយក៏បានរៀបរាប់ប្រាប់ញោមទៅអាការរៀបរាប់ប្រកាសនឹងគេថាឧទ្ទិសភាសាបាលីនោះឧទ្ទិសមិនមែនសូត្របញ្ជូនទេឲ្យតែនឹកដល់ឧទ្ទិសខ្មែរយើងដល់បាលីទៅសូត្រអាចារ្យវេណាឆ្កួយប្រកាសគឺការបើកបង្ហាញឲ្យញោមនៅសហរដ្ឋអាមេរិកបានដឹងថាអាត្មាធ្វើអីបាទបាញ់ញោមបានដឹងតាមកញ្ចក់ទូរទស្សន៍ដឹងតាមប្រព័ន្ធសបផ្សាយដឹងផ្ទាល់តាមទូរស័ព្ទបើញោមដឹងថានឹងទង្វើល្អញោមត្រេកអរទៅយ៉ាងម៉េចដែរញោមសប្បាយចិត្តនឹងរឿងនោះដែរបុណ្យកុសលក៏ប្រកាសក្នុងចិត្តអានឹងការវិធីចម្លងមានគេជាហេតុភ្លើងឆេះណោះប៉ុន្តែព្រោះមានភ្លើងជាហេតុបានភ្លើងអានេះវាឆេះដែរបុណ្យរបស់គេទង្វើល្អនៅនោះទេប៉ុន្តែខ្ញុំមានចិត្តខ្ញុំដឹងថាល្អចិត្តបុណ្យរបស់ខ្ញុំក៏មានដែរអ្នកមកទីព្រះឧបមាថាដូចអ្នកឯងមានទៀនម្ដងហ្នឹងហើយស្អាប់ថាអ្នកឯងយកទៀនហ្នឹងទៅចម្លងដាក់អុជមួយគេឲ្យគេមកអុជតាអស់ទេភ្លើងទៀនហ្នឹងវាអស់ឲ្យវាគេអុជហ្នឹងហ្នឹងដើមទៀនរបស់គេវាឆេះព្រមព្រាបទៅដូចគ្នាអារឿងពើល្អយើងចូលទៅចែកលែងយើងយកទៅប្រាប់ខ្ញុំទៅអានធ្វើអីអញ្ចឹងមនុស្សអ្នកត្រេកអន់រឿងហ្នឹងមិនចេះចប់ទេវាមិនចេះអស់ទេវាចេះតគ្នាទៅអញ្ចឹងគេហៅថាទឹកបនវិធីជួយសត្វដែលស្លាប់ទៅហើយហ្នឹងគឺជួយអញ្ចឹងទាំងខ្មែរទាំងចិនទាំងយួនសាសអាហ្វ្រិកសាសអីណាស់វាមានតែផ្លូវហ្នឹងដល់ពេលខ្ញុំហាងខ្ញុំជាខ្មែរឥឡូវស្លាប់ទៅតើសែនបែបវិធីចិនឬថាគាត់ជាចិនហើយសែនបែបវិធីខ្មែរបនស្រន់ព្រេងតាមវិធីខ្មែរមិនដែរវាគ្មានតកតងរឿងខ្មែររឿងចិនអីទេសំខាន់ត្រង់ថាតើនោះជាបនអត់ហើយពួកអ្នកស្លាប់ទៅដឹងរឿងអត់អញ្ចឹងខ្ញុំបើញោមគ្រាន់តែយកបាយខ្មែរយើងបាយមកខាស់ទៅដាក់មុខព្រះបាយបិទត្បូងបិទអីណាណៃអូមានចេកមានសមមានលុបមានធុបសម្រាប់បញ្ជូនទៅពីសពងជាងចិនទៅទៀតដល់ពេលចិននេះនោះយកមួនទាជ្រុកយកទៅដាក់មុខភ្នោប៉ណ្ណខ្មែរធ្វើត្រង់ដល់ចិនក៏ហក់ទៀតចិនថាទិញអាជាផ្លែឈើក៏ជាមួនក៏ជាបាជ្រុកក៏ជាឡានក៏ជាស្អីក៏ជាក៏ហក់ដូនតាណាដូនតាដាក់ប្រាសាប៉ណ្ណាមិនគ្រាន់តែរបស់សែនហក់ចឹងហ្នឹងមិន
ដាក់មុខភ្នោងទៅទៅអង្គុយយំនិយាយអាម៉ាអបិអតិអាហេអាមនឯណាចេះអញ្ចឹងបានស្អីវានៅតែមុខជាប់ទៀតតែខ្លួនឯងមិននឹងស៊ីផងខ្ញុំមើលតានោះទៅស៊ីស្អីតែវាខ្មែរនេះបាយមកខាងនៅទីដើមតែបើញោមណាយកស្អីក៏ដោយដែលអាចស៊ីកើតប្រើបាននឹងយកទៅឲ្យអ្នកដតីដោយចិត្តសង្គ្រោះដោយចិត្តអាណិតអាសូរនោះជាទួបនកុសលដែលកើតក្នុងចិត្តរបស់ជនជាតិចិនឬជនជាតិខ្មែរប្រសិនបើជនជាតិចិនជនជាតិខ្មែរទាំងពីរនឹងគាត់ប្រកាសគាត់ផ្សព្វផ្សាយគាត់ឧទ្ទិសនៅក្នុងរឿងការងារដែលគាត់ធ្វើមិញហ្នឹងទៅពួកណាដែលបានដឹងលើពួកណាអនុមោទនាទៅដោយតែគ្នាអញ្ចឹងហើយរឿងសេរីសុស្ដីកើតចេញពីការធ្វើរឿងរកស៊ីមិនតាក់ទងរឿងសែនព្រេនឡើយជនជាតិចិនរងរឿងមានបានដោយទ្រព្យសម្បត្តិមិនមែនមកពីការសែនទេកុំចាញ់បោកពួកគ្រូខ្សែគេហៅថាពួកអីខ្សែចិនណាចិនខ្សែចិនអីគេនោះសត្វតរកស៊ីបោកគាត់មានក្បួនយុទ្ធសាស្ត្រមើលដីមើលភូមិឋានតិចតួចអីចឹងដែរគាត់មើលតំបន់ឯងបើឯងចង់បង្ការរកស៊ីមើលកន្លែងនេះកន្លែងនេះទៅដាក់ទៅវាអាចរកស៊ីបានអាចមានត្រូវរឿងចឹងពួកគាត់បង្ការមើលទីនៅកន្លែងណាលុបដាច់នៅអីចឹងគាត់មើលចឹងគាត់ឆ្លងកាត់មកច្រើនគាត់ធ្វើចិនខ្សែបានថាឲ្យការចម្រើនរុងរឿងរកស៊ីមានបានតេតងនឹងបល័យសោតេតងនឹងក្បួនអីរបស់គាត់តេតងនឹងឥទ្ធិពលរបស់ចិនសែនគ្នាទេក៏ហក់ផេះទេយកតែលុយទេចិនសែនអស់រពន់មកកាយទេញោមមើលពួកអឺរ៉ុបមានចិនសែនគេរកស៊ីមានបានអាមេរិកមានជាងចិនផងបើទោះបីជាជាពាក់លុយចិនខ្លះប៉ុន្តែមកវាអាមេរិកចំណាយលុយលើកងទ័ពច្រើនពេកកងទ័ពអាមេរិកចំណាយលុយលើចិន6 7ដងហ្នឹងវាចំណាយលុយទៅលើកងទ័ពច្រើនពេកដើម្បីគ្រប់គ្រងពួកលោកមានណាដល់សហរដ្ឋអាមេរិកតើត្រូវរួមកងទ័ពមហាអំណាចជើងគោកមហាអំណាចជើងទឹកមហាអំណាចសេដ្ឋកិច្ចទៀតប៉ុន្តែនៅជាពាក់លុយចិនខ្លះដោយសារគាត់ចាយលុយច្រើនពេកដៃគាត់វែងប៉ុន្តែចិនមិនមានដល់អាមេរិកទេអាមេរិកមានចិនខ្សែពីកាអូខេជនជាតិ Swiss អ៊ីស្រាអែលដែលប្រកែករកស៊ីផត់គួរក្បាលឆ្លាតផត់រស់នៅដូចដីខ្សាច់គ្មានជនជាតិណារកស៊ីដល់ជនជាតិនឹងទេជនជាតិនោះជាស៊ូគ្រឹកអត់តាក់ទងចិនខ្សែទេអញ្ចឹងដល់ពេលចិននេះតាក់ទងនឹងចិនខ្សែគាត់រកស៊ីមានបានដែរណោះទៅដល់មើលពួកយេស៊ូគ្រឹះវិញពួកអាហ្វ្រិកប្រទេសខ្លះយេស៊ូគ្រឹះក្រលហាមគាត់មើលដល់ពេលពួកព្រះឡោះឯនោះប្រទេសខ្លះនោះប្រទេសស្អីអូស្កង់ដាប្រទេសនីសេរីយ៉ាប្រទេសស្អីអាហ្វ្រិកដែរក្រលហេមហាមរកអីស៊ីបានណាឯនោះក៏កាន់អ៊ីស្លាមទៅមិនដឹងទៅពឹងព្រះមិនក្រលហាមដល់ពេលនោះអារ៉ាប់រួមអារ៉ាប៊ីសាអូឌីតប្រទេសពួកអស់នោះគេមានបានទៅគេអ៊ីស្លាមដែរវាមិនតាក់ទងនឹងសាសនាទេមិនតាក់ទងនឹងបនស្រន់សុំពរគេទាំងអស់យេស៊ូវក៏ជួយបានបបនណាបបនហើយនឹងសុំព្រះក៏ជួយបានពុទ្ធក៏ជួយបានយេស៊ូវក៏ជួយបានចិនសែអាមេអាបេក៏ជួយបានអ៊ីស្លាមព្រះអាឡោះព្រះអាឡាក៏ជួយបានសហការីរបស់គេនឹងក៏ជួយបានព្រះយេហូវ៉ានោះក៏ជួយបានតាតុលឹកក៏ជួយបានដែរអាចែលព្រាមហិណ្ឌូជួយបានទាំងអស់ហ្នឹងបាននិយាយរឿងការបនសុំជនជាតិចិនមានដីសាតចរិតពួកគេប៉ិនសំប៉ិនរោប៉ិនកលិកក្លុកប៉ិននឹងបឡំផងយូនអីហ្នឹងគាត់ប៉ិននឹងគាត់បកកែគេរកស៊ីមានបានវាតកតទៅនឹងកំណត់យើងទេណាញោមហើយក្តីសុខនោះព្រះអង្គនិយាយពីរឿងការធ្វើរបស់យើងសេរីមង្គលកើតពីការធ្វើទេទៅថងថ្ងៃហ្នឹងចឹងយប់ហ្នឹងស្អែកហ្នឹងយប់ជុំញាតរបស់ញោមខ្ញុំហៅគ្នាមកហៅបោកហៅប្អូនហៅពូហៅមៀមទិញបាយទិញទឹកជូនគាត់
ចែកគ្នាសួនពីនេះពីនោះនាំគាត់ទៅពិនិត្យសុខភាពជូនលុយជូនកាក់ខ្ញុំសាក់ធ្វើមួយថ្ងៃបើមិនសុបាយជួបជុំញាតិបើមិនសុបាយខ្ញុំកាទីវិការធ្វើតាព្រោះតែមានកំណត់ចង់ផ្ដល់សុខដល់ញាតិភ្លាមមានតែសុខភ្លាមប្រពន្ធនិយាយត្រូវថ្ងៃនេះជាថ្ងៃសែនអូថោថ្ងៃនេះជាថ្ងៃសែនចិនអូអញខ្វល់រឿងសែននេះទេប៉ុន្តែថ្ងៃហ្នឹងយកថ្ងៃដែលទំនេរហ្នឹងជួបជុំញាតិអាម៉ែអាប៉ែជូនលុយនាំគាត់ទៅពិនិត្យសុខភាពទិញក្អាយឲ្យឧបត្ថម្ភកូនរៀនឲ្យរបស់សំណប់ចិត្តអីចឹងមានក្តីសុខព្រះក្នុងថ្ងៃនោះតែពេលខ្មែរចឹងបែបខ្មែរទៅស្ដាប់ធម៌ស្ដាប់អាភាសាកំណត់សង្គ្រោះសាច់ញាតិទៅមានក្តីសុខព្រះសេរីកើតព្រះមង្គលកើតព្រះប្រពន្ធថាកើតនៅក្នុងពេលក្នុងឯងនៅពេលណានៅពេលនៃចិត្តនៃឯងផ្ដើមល្អហើយខ្ញុំស្ដាប់តន់ណាតាមនុស្សយើងស្លាប់ទៅត្រូវចាប់កំណើតថ្មីទៀតឬលោកម្ចាស់ជួយបញ្យលរឿងមួយក៏ស្លាប់ទៅត្រូវសូនខ្ញុំនឹងធ្លាប់ចូលមើលអាត្មាញ៉ៃខ្ញុំសេងមុំអាត្មាញ៉ៃច្រើនណាខ្ញុំអើយរឿងហ្នឹងនិយាយឡើងបែកពោះຫມត់ហើយខ្ញុំអាចមើលខ្សែអាប់យុបមិញបានដែរយុបមិញយុបមិញឡាយដែរនិយាយថ្ងៃណាក៏និយាយដែររឿងហ្នឹងថ្ងៃណាក៏និយាយដែរខ្ញុំមកចូលមើលថាថ្មីខ្ញុំចិលឆ្លើយព្រោះនិយាយយ៉ាង20ដងហើយខ្ញុំចូលទៅមើលទៅឲ្យអាត្មាឡាយចូលមើលអាក្រោមក្រោមដឹងក៏មាននិយាយរឿងហ្នឹងហើយហើយតែស្ដាប់បានមិនចប់ឬស្លាប់កើតហ្នឹងនិយាយណាអត់ឆ្លោតទេខ្ញុំខ្ញុំទៅមើលសាកដែរគុណធម៌ទី8សាលារៀនស្ពានថ្នល់ព្រះវិហារមួយណាសាងមុនខ្ញុំគុណម្ចាស់ឲ្យគុណធម៌វិញនៅក្នុងសម័យដែលយើងក្រខ្ញុំនៅក្នុងសម័យដែលយើងក្រក្រដល់លំដាប់ណាវេទនាដល់លំដាប់ថាបើមិនរោគអីស៊ីទេស្អែកដាច់ពោះងាប់រឿងដែលត្រូវធ្វើគឺការសាងបាយទឹកសិនធ្វើស្រែធ្វើចំការគិតរឿងស៊ីចុកសិនប៉ុន្តែបើថាអ្នកអាចត្រូវត្រង់រាងកាយបានមករស់មករស់ទេរឿងដែលត្រូវធ្វើដំបូងផ្នែកកំណត់សាលារៀនទី8រសាកាយទី8រសាកាយសាលារៀនបង្កើតកំណត់អញ្ចឹងខ្ញុំបន្តបើបានគិតដល់រឿងផ្សេងដែលវាមកតាមក្រោយជាមេជាធៀងអញ្ចឹងណាយ៉ាងវាត្រូវតែសាងសាលារៀនមកហើយដូចយើងដូចស្ថានភាពយើងឥឡូវអញ្ចឹងវាមិនមែនលោតដល់ដាច់ពោះងាប់ទេវានៅរកស៊ីអីបានអញ្ចឹងអាចទៅមុខប៉ុន្តែអ្វីដែលយើងខ្វះនោះគឺកំណត់យើងត្រូវសាងសាលាមុនសាលារៀនទី8ស្អីស្អីផ្លូវថ្នល់ដើម្បីបង្កើតតំណែងអីអញ្ចឹងរឿងការអប់រំចិត្តសភៅធម៌កម្ពីអីអីហ្នឹងវត្តអារាមហ្នឹងអាចធ្វើតាមសំគួរយ៉ាងទៅនៅពេលណាដែលយើងបានស្រួលហើយប៉ុន្តែបើយើងបដោតដល់រឿងការកសាងរឿងដែលវាមិនទាន់ចាំបាច់ច្រើនពេកវាធ្វើឲ្យរវល់ហើយបាក់កលាំងហើយចេះតែទ្រោមទៅនៅក្នុងប្រទេសណាក៏ដោយគេផ្ដើមនិយាយពីការសាងកំណត់មុនអត់តែខ្មែរយើងតាប្រងធ្វើដូចម្ដេចទៅប្រជាជនខ្មែរជុកសែនចុះនេះគេសែនទៅខ្ញុំព្រោះបានចិនមកនៅស្រុកយើងគ្នាច្រើនក៏ក្ដៅនៅកំពង់សោមកចិនគាត់នៅទៅព្រំដែនមណ្ឌលគិរីរតនគិរីនោះឲ្យយួនគាត់នៅទៅយើងនៅតែបន្តិចទៅបានគ្នាយើងតិចមួយម៉ែយើងសូវឆ្លាញ់ដីផងគេនៅទៅគាត់ចាស់ជួយបកស្រាយផងមើលហេតុអីមានអ្នកស្លាប់ទៅ2ថ្ងៃហើយរស់ឡើងវិញគ្មានទេខ្ញុំមានទេបកស្រាយថាមិនងាប់ទៅងាប់ហើយមានអ្នកស្លាប់ណាកើតវិញរស់វិញគ្មានទេខ្ញុំដេកយល់សពហ្នឹងមានតែអ្នកផ្លឹកពួកអ្នកផ្លឹងត្រូវបានគេសម្គាល់ថាងាប់ពេលណាដែលចិត្តចូលកាន់សុភភាព
ត្រុតត្រោមខ្លាំងទៅមោហៈមានកម្លាំងទៅប្រវាំងកចិត្តវាសុខមមវាមានអត្តពលខ្លាំងរហូតដល់ដឹងអីសោះបងដូចយើងដេកលក់ហើយបើយើងដេកលក់អានឹងកាយយើងធម្មតាប៉ុន្តែពេលកាយនឹងមានបញ្ហាចិត្តដែលចូលកាន់ប្រវាំងមួយប្រភេទហ្នឹងគឺអត់អាចត្រឡប់វិញព្រោះកាយវាមានបញ្ហាកាយមានបញ្ហាវាមកថាដូចសត្វចូលរុននៅប្រកដីវាចូលចេញចូលចេញចូលចេញវាចូលដេះហើយវាចេញរកស៊ីចូលដេះហើយចេញរកស៊ីតែដល់ពេលថ្ងៃមួយចូលទៅបិទភ្លាមបាក់សកតរុនវាពី3ថ្ងៃហ្នឹងបានវាកាយចេញបានវិញវានៅកាយមកពី3ថ្ងៃបានវាចេញវិញព្រោះរុនវាមានសបុកវាមានបញ្ហាពេលណាដែលកាយមានបញ្ហាបេះដូងមានបញ្ហាចិត្តចូលកាន់ប្រវាំងគឺមិនចេញវិញទេពី3ថ្ងៃ3ថ្ងៃនោះអ្នកខ្លះស្លប់មួយអាទិត្យនោះបានសារពាងកាយនៅរស់បានព្រោះមានសារជាតិចិញ្ចឹមវាមិនតន់អស់ទៅមានជាតិទឹកជាតិបាយនៅឡើយវាចិត្តតែចិញ្ចឹមរាងកាយនឹងសិនទៅបានចិត្តអត់មានទេដល់ពេលយ៉ាងដូចតែងាប់ចឹងគ្មានដឹងអីទាំងអស់ដល់ពេលគេទៅស្ទាបនឹងហើមមិនក៏មិនឃើញមាននឹងហើមតែប៉ិតនឹងហើមមានតែល្អិតខ្ញុំក៏ទៅស្ទាបនឹងហើមអ្នកយ៉ងស្បីតែអ្នកសមាធិដែរបើខ្ញុំធ្វើអនាបាវិញខ្ញុំកុំយល់ដល់ហើមដបងណាអុយចឹងដបងដែរនេះបើសិនជាយកដៃដាក់ចេះក៏អាចដល់ដែរនឹងហើមម្ដងនេះដល់ពេលយូរយូរទៅវែងវែងដល់ពេលយូរយូរទៅចឹងដូចរូបភេទចឹងខ្ញុំអ្នកធ្លាប់គួយសមាធិដឹងលោតចឹងដូចយើងមើលឃើញចឹងដឹងហើមដូចយើងតាមមើលវាណាតាមបណ្ឌិតវាចឹងឃើញលោតចូលចេញចូលចេញចូលចេញចាប់ដើមចឹងឈប់ដូចឈប់ចឹងអង្គុយធ្វើអត់ដឹងថាខ្លួនមានដឹងហើមហើយក៏ចូលវិញទៀតចេញចូលចេញចូលចឹងទៀតណាដល់តែមែនតែនទៅដល់សភាពរបស់វាមួយទៅកាយចាប់ដើមសុខអានឹងល្អិតមកអត់ដឹងអីប្រយច្រើនតែវែងកន្លែងហ្នឹងអ្នកដួលចំហត្រង់កន្លែងហ្នឹងចាប់ដើមវែងដល់ពេលចិត្តអត់តោងខ្ចោនោះទៅណាទៅណីសម្មាសម្មៃខូចកម្មដ្ឋានបាត់ទៅតែបើអ្នកស្មារតីល្អប្រាំងខ្ចោមែនតែនទៅនៅដឹងដល់ឡើយខ្លាំងតែបើយើងយកដៃទៅស្ទាបខ្ញុំពួកអ្នកកម្មដ្ឋានអត់មានទេណាបើពួកអ្នកបានចាប់តតតែឈានវិញក៏អត់មានហើមហ្មងចាប់តតតែឈានវិញលោកប្រាប់ថាអ្នកបើដល់អបណ្ណាសមាធិហើយណាត្រូវលួងចិត្តខ្លួនឯងក្នុងពេលហ្នឹងថាអ្នកឯងមិនមែនមនុស្សស្លាប់ទេលោកប្រាប់អញ្ចឹងអ្នកឯងមិនមែនមនុស្សស្លាប់ទេអ្នកឯងមិនមែនអ្នកលងទឹកទេអញ្ចឹងណាអ្នកឯងមិនមែនកូននៅក្នុងគွာទេលោកថាខ្ញុំឲ្យភ័យឡើយនោះប្រាប់ពីមុនព្រោះវាមានសភាពបែបហ្នឹងគឺអត់ដឹងអីទេអត់ដឹងថាខ្លួនឯងមាននឹងហើមទេដូចកាយរបស់យើងដូចខ្មោចអញ្ចឹងអាហ្នឹងនិយាយទៅលើអ្នកនៅដឹងខ្លួននៅឡើយណាដល់ពេលមនុស្សយើងមើលកន្លែងហ្នឹងមិនយល់គាត់ឃើញក្រៀមគាត់យកទៅដុតទៅងាប់ពីរថ្ងៃហៅគេហៅអីមកតែដល់ពេលកាយហ្នឹងវាកម្រើកឡើងវិញចិត្តឡើងវិញថាគ្នារស់ហីងាប់ហើយរស់វិញកើតទៅទៅចឹងចឹងទៅញោមវែងទៅញោមគ្នាណាងាប់ហើយកើតរស់វិញរស់នឹងវាចឹងតែខ្លប់ឃើញតែញយអញ្ចឹងយាយតាណាគេគាត់ឈឺខ្លាំងគាត់គេថាស្លុតភាសាខ្មែរគេអភាសាភូមិអាត្មាគាត់ផ្លិតអូយគាត់ផ្លិតទៅបាត់អើយមិននឹងនិយាយទៅដល់ណាណាគេចេះនិយាយចឹងគាត់ផ្លិតទៅបាត់អើយ3ថ្ងៃនោះដូចខ្មោចងាប់ចឹងបាននឹងខ្លួនវិញរកបាយរកទឹកត្រឡប់ទៅបាក់ទៅបើយើងមិនយល់ហើយនឹងយកទៅដុតបាននឹងសំចាស់ញោមចាំពេលក្រោយទៀតដូចជាមិនឃើញសួរអីណាស់ណាទេអាត្មាឡាយមកយូរហើយចាំមានពេលទំនេរឡាយខ្ញុំសួរទៀតទៅសម្រាប់ផលទៀតណា